នេះសិនឮទេបងប្អូនកូនក្មួយឮច្បាស់ទេបើសិនជាឮច្បាស់ហើយគាត់ដាក់ថាឮហើយអ៊ំឮប៉ុណ្ណឹងមកហើយយើងចាប់អីនេះអូវិបលទូជ័យស្វាឆេងយើមិនទៅលោកវិបលសុខសប្បាយយ៉ាងណាអូខេមិនដែលឃើញទេលោកអើយអូខេឮទេបងប្អូនឮទេសុំឆ្លើយមួយម៉ាត់មកលឺដើម្បីនៅទៅព្រោះថ្ងៃនេះថ្ងៃសៅរ៍ផងមនុស្សនេះណែត្រូវណាស់ដែលលេងដែងណែអ៊ីនធឺណិតហ្នឹងឡាយវាហើយស្ទីវិនជឺតឮទេបងប្អូនឮទេឮសូរសោនល្អទេច្បាស់ទេដូចមិនមានឮសូរឆ្លើយមកណែឮសូរច្បាស់ទេក្មួយឬបងប្អូនទាំងអស់គ្នាឮសូរច្បាស់ទេឮសូរច្បាស់ទេដូចមិនមានឃើញឆ្លើយមកសោះម៉ាឡាយ៉ាដួងយោសារីកា How are you សារីកា From Thailand Okay វ៉ាន់ណាសុក Okay អូច្រើននឹងកែនេះមើលនេះបងប៉ាណាមើលបងប៉ាណាឆ្លើយមើលឮសូរទេ He's watching bring him now ឮសូរសំឡេងទេដេកព្រៃវិញអីសេអត់តមានឃើញឆ្លើយមួយមកសោះនេះច្រើនណាស់ហើយសួរឲ្យសួរទៀតមានឮសូរសំឡេងច្បាស់ទេមុននឹងចាប់ផ្ដើមបាទអូមកច្រើនណាស់លោកអើយតាំងពីសារកាក៏មកដែរចង់ដឹងបណ្ដាលោកហើយដូចមិនមានចម្លើយមកសោះសួរម្ដងទៀតចុងក្រោយមុននឹងចាប់ផ្ដើមឮសូរខ្ញុំនិយាយទៅច្បាស់ទេក្មួយៗបងប្អូនឮសូរសំឡេងច្បាស់ទេប្រូសិតឮសូរសំឡេងខ្ញុំនិយាយទៅច្បាស់ទេព្រំសូរសនន់សុនន់ព្រំសូរណូរ៉ាអូខេថកឡូអ៊ីសវ៉ាយហាអីអត់មែនឆ្លើយទេសុំឆ្លើយឆ្លើយមួយម៉ាត់មួយមើលឲ្យឮសូរច្បាស់ទេបងប្អូនឮសូរច្បាស់ទេឮសូរខ្ញុំឡាយទៅច្បាស់ទេបងវណ្ណាក៏មិនឃើញឆ្លើយមកបងវណ្ណាឆ្លើយមួយមើលដាក់ឮហើយអញ្ចឹងមកបើថាឮហើយណូអូខេចេនីចេនីឮខ្ញុំនិយាយទេចេនីមហាជាយីទេដូចជាមិនឮទេដូចមិនឃើញមានណាមួយឆ្លើយមកសោះនេះថ្ងៃមួយ70 80អ្នកទៅហើយអត់មានសោះអូខេអូខេទោះបីយ៉ាងណាអ្នកឡើងថ្នោតឮសូរខ្ញុំនិយាយទេអ្នកឡើងថ្នោតឮសូរច្បាស់ទេបងប្អូនកងក្មួយឆ្លើយម្នាក់មកលោកម្ចាស់ហើយឮសូរច្បាស់ទេអត់មានឆ្លើយសោះអូខេហ่าតើទាំងប្រថុយទៅបីយ៉ាងណាក៏ដោយចុះអូខេម៉ោងក៏កាន់តែដើរទៅឆ្ងាយដែរហើយហើយក៏អូខេចាប់ផ្ដើមជម្រាបសួរបងប្អូនកូនក្មួយក្នុងបណ្ដាញ Facebook បាទខ្ញុំម៉ោះហឺនដូចដែលបានសន្យាទីម៉ោង3កន្លះនេះខ្ញុំបានឡើងមកជួបបងប្អូនថាខ្ញុំនឹងឡើងមករៀបរាប់អ្វីជាមួយបងប្អូនក្នុងពេលនេះពីបញ្ហានៅកញ្ចេះនៅថានឹងឡើងមកជួបនៅម៉ោង6កន្លះឥឡូវម៉ោង6កន្លះហើយវាហាក់ដូចជាញ៉ែធ្វើឲ្យមីងមាំងទៀតអា iPad ខ្ញុំនេះម៉ោង6:34ប៉ុន្តែអា phone ដែលយើងនិយាយគ្នានេះ7:24តែម៉ោងម្ដៅខុសគ្នាដែរប៉ុន្តែវាថ្ងៃនេះថ្ងៃដែលត្រូវដូរម៉ោងផងអញ្ចឹងអា company មួយវាដូរឲ្យត្មងទៅអាមួយវាមិនទាន់បានដូរបានជាខ្ញុំអនុវត្តម៉ោងចាស់ហើយចុះ6:35ហើយអូខេបញ្ហាថ្មីថ្មីនៅកម្ពុជាវាមានករណីប្រឈមមុខ2
ឬក៏ហេតុអីបានជាមានរឿងករណីដីធ្លីនៅភូមិពីរធ្នូក្នុងស្រុកអង្គស្នួលក្នុងខេត្តកោះចេះវាកើតមកក្នុងពេលហ្នឹងហេតុអីអានេះជាសំណួរមួយយើងត្រូវឆ្ងល់មួយហើយតែជួនកាលយើងអាចឆ្លើយថារឿងដែលបើកើតវាកើតណាស់ហើយសួររឿងកើតហេតុអីពេលណាពេលណាមិនពេលណាបើកើតវាកើតហើយមិនបើចម្លើយឲ្យចប់ហ្មងណាប៉ុន្តែបើយើងសិក្សាមើលទៅអវ័យដែលណាជាកលល្បិចរបស់អាយ៉ងហ៊ុនសែនដែលធ្វើអីតាមតែយួនហ្នឹងគឺយួនវាឆ្លាតណាស់វាមានអាដែងណា expert វាទីប្រឹក្សាវាស្ថានភាពវាចូលដល់ដំណាក់កាលនេះនោះអញ្ចឹងហ្មងគឺថាវាបំវែរឿងវាយប្រឡប់រឿងនឹងដូចដែលខ្ញុំដាក់ក្នុងហ្នឹងចំណងជើងហ្នឹងបាទនេះជា technic មួយដែលគេជាប់តែប្រើមកហ្នឹងគឺអាដែងណាអមេរិកថាណែស្វាស៊ីបាយយកលៀបមកប៉ែនោះណានេះអស់ហ្នឹងហើយរឿងទាំងអស់នេះវាកើតមានឡើងបើនិយាយមែនតើខ្មែរនៅពេញពិភពលោកនេះទាំងក្នុងស្រុកផងហើយផងគឺដឹងទាំងអស់គ្នាវាចាប់ផ្ដើមឡើងពីត្រឹមណាហូហែមកហ្នឹងបានន័យថាយើងឮទាំងអស់គ្នាមិនបាច់ឲ្យខ្ញុំយកមកចាក់ផ្សាយនេះទេហើយខ្ញុំសិក្សាអស់រយៈកាល2ថ្ងៃ3ថ្ងៃតាមដានព័ត៌មានដំណឹងផ្សេងហូហែមកទីបញ្ចប់យើងបានឃើញការរៀបចំសម្ភាសន៍រជាមួយនឹងអ្នកនាងស្អីទិនសុភ័ក្រនេះរដ្ឋាភិបាលគេរៀបចំគណៈកម្មការគេមួយកោះហៅឬក៏អញ្ជើញនាងទិនសុភ័ក្រហ្នឹងឲ្យទៅធ្វើការឆ្លើយបំភ្លឺជំរាបពីការពិតចំណុចនេះបានន័យថាបើឃ្លាអស់ល្មងឃ្លាអស់មិនមែននិយាយទៅដៅថាតើវារបួសប្រមាណស្លាប់ប្រមាណបានន័យថាវានៅតែជាអាចកំបាំងទេហើយខ្ញុំមិនចង់ដឹងពីរឿងស្លាប់រឿងរស់រឿងរបួសទេបើតាមយើងមើលស្នោកំភ្លើងបាញ់យើងឃើញសម្ភារៈដែលមានកបတ်បថៅនោះយើងជឿថាស្លាប់ក្នុងរបួសប្រកាសជាមានឲ្យអត់មិនអត់ទេវាចូលដល់ដំណាក់កាលហ្នឹងហើយក៏ប៉ុន្តែយើងអ្វីដែលយើងចង់ដឹងសួរថាហេតុអីបានជាបង្កើតមានឡើងបែបអញ្ចឹងព្រោះប្រជាពលរដ្ឋដែលយើងមើលឃើញហ្នឹងគឺថាតាំងពី2013ហ្នឹងរហូតហូហែមកកុំថាឡើយដល់យើងងើបឡើងពី300នាក់មានប្រដាប់អាវុធអញ្ចឹងសូមបីថាស្រីបងមកក្មួយស្ត្រីភេទនៅបង្កក់បរិយាកីឡា4-10នាក់ហែតាកដាស់អីមួយតាមផ្លូវគេទាត់គេធាក់ប្រសងហែជាមួយនឹងគេរុញច្រានប្រសងឡើងចតៈចតិញអានឹងយើងឃើញទាំងអស់គ្នាអុយហេតុអីក្នុងពេលនេះបានបើឡើងមនុស្សដល់ទៅ2-300នាក់មានទាំងអាវុធគ្រប់ដៃយ៉ាងទៀតណាហើយមួយជាចោតមួយចោតមួយដណ្ដើមត្រូវរៀងខ្លួនធម្មតាទេតំណោះរកើតមានឡើងវារុញមួយទៅមួយហើយតែគោលដៅធំបំផុតនោះគឺសម្រាប់ខ្ញុំមកហឺនសូម declare ថារឿងទាំងអស់នេះវាជារឿងដែលមានមនុស្សម្នាក់ដែលគេរៀបចំគេរៀបចំឲ្យបើកើតមានឡើងនេះបើសិនជាយើងតាមដានពីស្រួលបំផុតគ្មានអីឲ្យពិបាកទេនៅពេលដែលយើងតាមដានសកម្មភាពរបស់ក្មួយស្រីឬលោកស្រីដែលទិនសុភ័ក្រហ្នឹងស្អីនៅលើទិនសុភ័ក្រហ្នឹងហ្មងទិនសុភ័ក្រដឹងរឿងហ្នឹងទាំងអស់មកឧទាហរណ៍ទិនសភៈត្រូវជាមនុស្សម្នាក់ដែលគេត្រូវយកមកប្រើដោយសម័យខ្លួនអត់ដឹងខ្លួនមិនដឹងខ្លួនថាទង្វើដែលគេធ្វើគេឲ្យយើងធ្វើនោះគេមានគោលដៅតែណាអត់ដឹងទេចេះតែធ្វើតាមគេអញ្ចឹងទៅដល់រួចរាល់អស់ហើយបានដឹងថាខ្លួនហ្នឹងអ្វីដែលធ្វើហ្នឹងខុសបានមកឆ្លើយសារភាពមកវិញមកហ្នឹងគឺជារឿងលប់ឡាយធ្វើឲ្យយើងហ្នឹងរកឃើញអោរឿងអស់នេះរឿងរៀបចំមកទេមានអ្នកដែលរៀបចំហើយអ្នកដែលរៀបចំយោងតាមសម្ដីនាងនិយាយហ្នឹងគឺឈ្មោះអេងហ្នឹងហើយដើម្បីស្រាវជ្រាវរឿងហ្នឹងឲ្យអស់ដូចដែលយើងគ្រប់គ្នាទីមទីវាទៅជាទីមទីចង់ដឹងអ្នកស្លាប់និងអ្នករបួសនោះទៅវិញបានន័យថាហ្នឹងវាជារឿងមួយហើយ
ក៏ត្រូវរោមុខរោមាត់ហ្នឹងប៉ណ្ណេះមិនយូរមិនឆាប់មកគង់ឃើញទេអ្នកស្លាប់នឹងរឿងរបួសបើសិនជាមានក្រុមគ្រួសារអ្នកស្លាប់វាបាត់ប្តីបាត់ប្រពន្ធមិនយូរមិនឆាប់មកគង់លេចលឺទេមិនទោះបីបុគ្គលនោះត្រូវបានគេយកលុយទៅសោកបាត់មាត់បំបត្តិអដែងស្អីបំបត្តិអដែងណែផោះតាំងស្អីក៏ដោយចោះមិនយូរមិនឆាប់អ្នកស្រុកមកភូមិវាគង់តែធ្លាយយើងនឹងដឹងទេឬណែប៉ុន្តែរឿងដែលយើងចង់ដឹងផោះរឿងថាហេតុអីបានជាវាកកើតឡើងព្រោះការរៀបចំបានប៉ុណ្ណេះវាអត់មានមនុស្សម្នាក់ម្នាក់វាដើរទៅជួបគ្នាហើយកើតរឿងអញ្ចឹងទេអត់មានទេវាត្រូវតែមានការរៀបចំពីក្រុមណាមួយមនុស្សណាមួយផ្ដើមគំនិតឲ្យធ្វើអញ្ចឹងឯងអូខេវាស្រួលយល់បំផុតហើយបើចង់រោមុខទាំងរដ្ឋាភិបាលទាំងមនុស្សជាខ្មែរចង់រយុត្តិធម៌រឿងហ្នឹងហើយឲ្យវាលះបង់មិនបើកចិត្តឲ្យទូលាយដើម្បីរយុត្តិធម៌ជូនប្រជាពលរដ្ឋឲ្យឃើញខុសនឹងត្រូវជៀសវាងការចោទប្រកាន់ហេតុទៅវិញទៅមកយើងក៏សួរថាតើលោកជុនច័ន្ទបុតនឹងបានលេខទូរស័ព្ទពីណាមែនមកថាលោកជុនច័ន្ទបុតនឹងថាបានប៉ុន្តែយើងចង់និយាយថាវិទ្យុអាស៊ីសេរីនោះបានលេខទូរស័ព្ទនេះពីណាបណ្ដាលឲ្យលោកជុនច័ន្ទបុតនឹងមកធ្វើការសម្ភាសលើកទី1ជាមួយនឹងនាងទិនសុភ័ក្រនេះស្គាល់នេះពីត្រឹមណាមកនេះនេះពរឥឡូវនេះវាមានតំណាក់តំណងពីដើមទៀវមានមនុស្ស3នាក់អ្នកសារព័ត៌មានអាស៊ីសេរីដែលអ្នកបំបំទុំលាយអាដែងណារឿងនោះបកកើតមានឡើងម្នាក់ទី2នៅស្រុកខ្មែរយើងគិតថាខាងណាខាងវិទ្យុខ្មែរប៉ុស្តិ៍ឬខាងណាអ្នកសារព័ត៌មានអាហ្នឹងក៏យើងថាបានដែរប៉ុន្តែយើងមិនដឹងថាណាទេប៉ុន្តែយើងដឹងគាត់ដឹងថាបើតាមភាសានាងអាដែងណាទិនសុភ័ក្រឆ្លើយចំពោះមុខក្រុមដែលគេសួរនេះខ្ញុំបន្តិចខ្ញុំនឹងបង្ហាញមកបងប្អូនឃើញនាងនោះបាននិយាយថាឈ្មោះអេងហើយមុននឹងតាក់តងគ្នានឹងទៀតនាងនោះបានឆ្លើយថាមានមនុស្សប្រុស4នាក់ជិះម៉ូតូ2ម៉ូតូមួយគ្នា2នាក់បានទៅជួបនាងនៅផ្ទះដែលនាងកំពុងរវល់ឃើញអាប៊ូលូសឺអេស្កាវ៉ាទ័រកំពុងឲ្យឈូសឆាយដីរុញផ្ទះដុតផ្ទះដុតសបែងនោះហើយក៏បង្ខំឲ្យនាងនឹងទៅយាលើផ្លូវដែលបាត់ផ្លូវអីចឹងនោះបន្តិចទៀតនឹងអាដីណែជន់ចាត់បុតនឹងខលឡូវហើយហើយបើយើងមើលសមត្ថភាពនាងនេះមានវោហារច្រើនជាងគេជាងឯងក្នុងចំណោមមនុស្សដែលនៅជុំវិញខ្លួនគាត់ក្នុងសហគមន៍គាត់ក្តីខ្ញុំឃើញនាងនេះហាក់ដូចជាមានវោហារច្រើនជាងគេដែលគេអាចប្រើបានសូម្បីតែប្តីគាត់នឹងការសម្ភាសលើកទី1ហ្នឹងណែជន់ចាត់បុតសួរបញ្ជាក់ទៀតក៏លើកឲ្យទូរស័ព្ទទៅឲ្យប្តីនិយាយបំភ្លឺប្តីនឹងនិយាយអត់កើតទេដល់សួរទៅថាគាត់អត់បានឋិតនៅនឹងទេឥឡូវទៅធ្វើការក៏ឆ្លើយដោះសារទៅអញ្ចឹងទៅបាននៅនាងនេះបានវោហារច្រើនជាងអញ្ចឹងសកម្មភាពទាំងអស់នាងនឹងច្រើនជាងទំនាក់ទំនងជាមួយអេងដែលអេងនោះគេបានទាក់ទំនាក់ទំនងមកជាមួយតាមរយៈណាទេបានឲ្យលេខទូរស័ព្ទនាងទិនសុភ័ក្រនោះមកវិទ្យុអាស៊ីសេរីនៃលោកជុនច័ន្ទបុតនោះក៏ខលទៅនាងទិនសុភ័ក្រនោះបានកើតរឿងហ្នឹងវាលឺខ្ចោខ្ចាយមកពីមួយរឿងទៅមួយរឿងមួយរឿងទៅមួយរឿងហើយខ្ញុំស្ដាប់អត្ថបទអាការសម្ភារទី1របស់នាងនឹងជាមួយជនច័ន្ទមុតហាក់ដូចជាវាអត់ logic គាត់និយាយថាឃើញស្លាប់ឃើញអីមែនស្លាប់ពីរឃើញច្បាស់ហើយហើយរបួស40ខ្ញុំគិតថាអាការសម្ភារនោះប្រហែលជាម៉ោង5ម៉ោង6ល្ងាចនៅស្រុកខ្មែរហើយអាឡូវពួកយើងគាត់និយាយពួកយើងកំពុងតែដើររកខ្មោចដែលវាស្លាប់តាមព្រៃតាមផ្សៃដែលមានចម្ងាយពីកន្លែងកើតហេតុរហូតដល់2គីឡូដីអាចនឹងដើរទៅរហូតដល់ម៉ោង2ម៉ោង3ភ្លឺវាជារឿងដូចថាយើងរករបៀបម៉េចទាំងកដាត្រៀតហ្នឹងទាំងយកជ្រៅយកអីទៅរកទៅរករបៀបម៉េចអ្នកណាជាអ្នករកបើម្នាក់ហ្នឹងគ្រប់នៅពេលដែលផ្ទុះអាវុធមកហ្នឹងគឺថាម្នាក់ចែកផ្លូវគ្នាលាន់ណាតើអ្នកណាមួយប្រជាពលរដ្ឋណាដែលមាន
ស្មារតីនៅរឹងពឹងប្រម៉ែប្រមូលគ្នាទៅរករកខ្មោចរហូតដី2គីឡូហើយ2គីឡូមកទឹះទៅបើ2គីឡូទាំង4ទឹះតើមនុស្សប្រមាណអ្នកហើយបើទៅជួបអាដែងណែអញ្ញាធរទៀតគេមិនតបាក់កតុយទៀតទេដូច្នេះវាជារឿងមិនអាចជឿបានទេហោបើរបួស40អ្នកខ្ញុំដូចមិនយល់ដែររបួស40អ្នកលើកឹកណាយើងមានឱកាសនឹងពេលវេលានាំអ្នករបួសយកមកអង្គុយហែគ្នាចោះឈ្មោះឬមិនបានចោះឈ្មោះក៏ដោយចោះអង្គុយរងចាំអំឡងមកដឹក1 2 3 4 5 6 7នៅចាំដឹងហ่ะចាំអំឡងមកដឹកខលទូរស័ព្ទទៅហៅអំឡងមកអូខេអំឡងទៅអំឡងធំឥឡូវនេះមានរបួស40អ្នកស្ថានភាពគាត់ជាស្រីគាត់យល់និយាយថាពេលហ្នឹងគាត់ភ័យគាត់ស្អីណាហោហែអញ្ចឹងមករហូតដល់គាត់ធ្វើអីប៉ះមាត់ឈាមថ្មិញទៅទៀតមិនក៏គាត់មានស្មារតីរាប់ឃើញអ្នករបួសដល់40អ្នកណាដូច្នេះអ្វីដែលគាត់ឆ្លើយពេលនោះគេឲ្យឆ្លើយអញ្ចឹងអ្វីដែលគាត់ឆ្លើយមកគឺគេប្រាប់ឲ្យគាត់ឆ្លើយអញ្ចឹងណានេះលោកជុនច័ន្ទបុត្រនេះក៏ជាអាណត្តិពេលដើម្បីខលសួរតាមដានរឿងនោះយ៉ាងម៉េចយ៉ាងម៉េចហោហែពីមួយរឿងទៅមួយរឿងយកមកផ្គុំគ្នាមកឃើញថាវាអត់ស៊ីចង្វាក់គ្នាទេហើយខ្ញុំរងចាំស្ដាប់មើលតារដ្ឋាភិបាលចេញទៅវិញហ៎រដ្ឋាភិបាលគេចេញមកបដិសេធគេបដិសេធមួយថ្ងៃក្រោយពីសកម្មភាពបានកើតមានឡើងអញ្ចឹងការប្រកែកថាវាមានរបួសតែ2ទេនៅក្នុងមន្ទីរពេទ្យឬរបួសប្រមាណអញ្ចឹងខាងអាជ្ញាធរក៏មានរបួសដែរនៅក្នុងមន្ទីរពេទ្យអស់ហើយប៉ុន្តែស្លាប់នោះអត់មានទេអូខេភាពផុសជាក់ស្ដែងឃើញថាយើងមិនអាចថាស្លាប់បានទេព្រោះយើងមិនទាន់បានឃើញខ្មោចបើឃើញខ្មោចបានយើងនិយាយថាវាស្លាប់ប៉ុន្តែរបួសយើងឃើញយ៉ាងម៉េចជាការពិតដែរក៏ប៉ុន្តែក្នុងរយៈពេល24ម៉ោងក្រោយពីបញ្ហាបកកើតមានឡើងនោះយើងមានបើកឲ្យទូលំទូលាយបកកើតអារែងក្រសួងស៊ើបអង្កេតក្នុងនាមយើងជារដ្ឋាភិបាលបញ្ហាប៉ុណ្ណេះហើយតើមើលមានស្លាប់មានរស់ដោយបកកាណាយ៉ាងណាកុំឲ្យខ្មោចវាងាប់ទៅរកគ្រួសារមិនឃើញនេះហើមស្ពីងរុយរោមទៅនោះពិបាកនឹងទៅវិចខ្ចប់យកមកមួយថ្ងៃហ่ะប៉ុន្តែក៏គេឆ្លើយមកថាក្នុងរយៈកាលនេះវាអត់ឃើញសំគ្នានឹងរដ្ឋាភិបាលដែលធ្លាប់តែមានល្បិចមិនស្មោះត្រង់ជាមួយប្រជាពលរដ្ឋនេះមិនដែលបានបង្ហាញឲ្យប្រជាពលរដ្ឋមើលឃើញឬការទុកចិត្តរយៈពេលមួយថ្ងៃដែលមិនអនុញ្ញាតឲ្យអង្គការសង្គមស៊ីវិលឲ្យប្រជាពលរដ្ឋចេញចូលហាមឃាត់ទីកន្លែងនឹងមិនឲ្យចូលបានន័យថាវាជារឿងធ្វើឲ្យគេមានមន្ទិលតែទោះបីយ៉ាងណាក៏ដោយអ្នកស្លាប់ឯអ្នករស់វាយូរមិនឆាប់គង់នឹងឃើញទេទោះបីអ្នកឯងមានប្រមាណលានប្រមាណសែនយុទ្ធសោកយុទ្ធបាត់ក៏ដោយក៏អ្នកស្រុកនៅភូមិគេបាត់មនុស្សនេះម្នាក់ពីរអ្នកហ្នឹងទៅណាមកណាវាមិនដែលឃើញមិនដែលអីសោះនេះនេះជាពិសេសយូរយូរទៅក្រុមគ្រួសារមិនលែងអីនឹងភ្លេចភ្លាំងធ្វើបន់ដុតធូបយកបាយទៅវត្តជូនទៅដល់ខ្មោចអានេះខ្មោចអានោះដែលស្លាប់អង្ការនេះអង្ការនោះនេះវាគង់មិនរកឃើញហើយលាក់មិនចិត្តទេសរុបទៅរឿងទាំងអស់នេះវាកើតមានឡើងគឺការរៀបចំក្នុងគោលដៅនៃការរៀបចំគឺបំភ្លៃសាច់រឿងក្នុងដំណើររបស់មន្ត្រីអង្គការសិទ្ធិមនុស្សអ្នកអីអ្នកស្អីមួយនោះឈ្មោះស្អី Ronald Smith ដំណើរដែលទៅហ្នឹងហើយពីមុនហ្នឹងគឺថាក្នុងកលតិស័កហ្នឹងឃើញថាអំពើជន់ឈ្លីទៅលើសិទ្ធិសេរីភាពដែលស្ថិតនៅក្នុងអាប្រទេសកណ្ដាលប្រជាធិបតេយ្យនេះវាកាន់តែធ្ងន់ឡើងអូគេទៅជួបអីយើងដោះស្រាយបញ្ហាជាតែឆ្លើយបំវៀងអីជាចុះមកដូច្នេះត្រូវបំផែការពិតច្រើនដងហើយដែលអ្នកឯងចោតប្រកាន់ខ្ញុំដែលអ្នកឯងមិនជឿស្រុកនេះខ្ញុំមានប្រជាធិបតេយ្យមានសិទ្ធិសេរីភាពនេះយើងគ្រប់គ្រងប្រជាពលរដ្ឋបាបឡាហោហាយអញ្ចឹងមកអ្វីដែលអ្នកឯងមកចោតប្រកាន់ខ្ញុំហ្នឹងអ្នកឯងជឿតាមដំណឹងរបាយការណ៍តាមអង្គការសង្គមស៊ីវិលតាមរយៈវិទ្យុអន្តរជាតិអាស៊ីសេរី VOA អញ្ចឹងមកមកនេះបាទរៀងរាល់10ពេលគឺចាំនិយាយថាអ្នកឯងមិនដឹងរឿងពិតអ្វីដែលបើកើតមានឡើងក្នុងសង្គមខ្មែររបស់ខ្ញុំហ្នឹងទេ
អ្នកឯងជាតែជឿតាមគេអាហ្នឹងវាអញ្ចឹងមានន័យយ៉ាប៉ុន្តែគេមិនប្រើពាក្យដូចខ្ញុំអញ្ចឹងទេអញ្ចឹងគេបកកើតរឿងណាឲ្យអ្នកឯងមើលឃើញអាស៊ីស្រីគឺថាអ្នកឯងមើលរឿងរ៉ាវមិនទាន់ដឹងស្អីណាផងវាថាខ្មោចងាប់6អ្នកលើបួស40ហ៎អាលើលបួសណេះណាខ្មោចណេះណាភ្នាក់ងារខ្ញុំទៅរកអស់អត់មានឃើញខ្មោចណាមួយឃើញលបួសតែ3ដល់4 5ឧទាហរណ៍ឧទាហរណ៍ចឹងចុះខ្ញុំមិនចាំដែរ2ដល់4ដល់6ណាណៃអូខេឃើញតែប្រហ្នឹងនេះអាថងហ្នឹងហើយដែលរយៈកាលក៏ឡងមកហ្នឹងអ្នកឯងចេះតែចោតប្រកាន់ខ្ញុំថាខ្ញុំនឹងវារដ្ឋាភិបាលខ្ញុំនឹងវារំលោភសិទ្ធិមនុស្សរដ្ឋាភិបាលខ្ញុំនឹងវាមិនស្មោះត្រង់មិនកាន់លទ្ធិប្រជាធិបតេយ្យឥឡូវអ្នកឯងមើលប្រជាពលរដ្ឋមកទាំងអាវុធនេះកបិតបថាឲ្យសពបែបយ៉ាងហើយសួរថាមកនឹងមកស្មានតែកើតឡើងដោយខ្លួនឯងវាសុទ្ធតែមានពួកអាមេចលនាបង្កប់ក្នុងនឹងវាបំផុសឡើងប៉ុន្តែការដែលធ្វើបំវែបែបហ្នឹងពាក្យខ្មែរមួយគេនិយាយថាចំណេះជិះកឯងចំណេះជិះកឯងវាចូលទៅក្នុងពាក្យខ្ញុំមួយក្នុង Facebook ខ្ញុំតែងតែនិយាយថារដ្ឋវិបាលពួកអាមោកនេះសតពួករដ្ឋវិបាលអាចជុះរដ្ឋវិបាលជាជុះបងប្អូនដូចម្នាក់ហៅថាជាជុះនៅស្រុកខ្មែរយើងអ្នកណាទិញរបស់អាសឹកហាន់ហែនយកមកប្រើហ្នឹងតាំងពីឡានឡើងក៏គេប្រើពាក្យថាជាឡានជាជុះខោអាវជាជុះស្បែកជើងជាជុះអីចឹងហោហែមកជារបស់ដែលគេប្រើរួចហើយដូច្នេះរដ្ឋវិបាលអស់នេះបានន័យថាវាសតចេញមកពីសម័យណាណាដែលគេលែងប្រើហើយអាពតលែងប្រើហើយនៅអស់ហ្នឹងនោះអាពតវាមិនប្រើដែរវាសម្លាប់បានវាសម្លាប់ចោលអស់វាសម្លាប់បានមកពួននៅបរទេសអញ្ចឹងមកហើយក៏លប់ទៅវិញទៅហើយអានៅក្នុងហ្នឹងហ្នឹងក៏វារត់ពីអាពតពួនខ្លួនដោយអាវងសោតវងអីអស់នេះទៅគេលែងប្រើលែងបានហើយយកមកឲ្យធ្វើអីហោហាមកវាអត់ដឹងពីរបៀបធ្វើការហ្នឹងហើយប៉ុន្តែវាសំអាងទៅលើការវាដោះសារហើយយើងរកឃើញថាពួកអស់នេះវាជាពួកជាជុះអណ្ដាតវានឹងឬក៏តួខ្លួនវានឹងដូចជាសារិកាដែលគេកោសអណ្ដាតវាអស់ហើយដោយអាសុកអេសាននឹងវានិយាយមកវាខ្ញុំជឿថាវាមិនមែនមិនដឹងថាវានិយាយមកនោះវាខុសទេប៉ុន្តែបើគេឲ្យវានិយាយអញ្ចឹងអត់បើធ្វើមិនអញ្ចឹងនិយាយចឹងមកហើយខ្ញុំលើកឡើងមកនេះគឺថាខ្ញុំមានការពិសោធន៍ក្នុងសង្គ្រាមវៀតណាមខាងជើងនិងត្បូងវៃគ្នាហ្នឹងពេលប្រជុំគ្នានៅប៉ារីសមិនដឹងប្រជុំប្រមាណដងទេលោកម្ចាស់ឲ្យរាប់ភ្លេចនៅពេលណាពួកអាខាងជើងនឹងទុនដៃវាសុំចរចាសុំចរចាហ៎នាំឲ្យចរចាមកចរចានៅប៉ារីសអាពេលចរកំពុងចរចាគ្នានោះវារៀបចំកម្លាំងវាសារថ្មីបើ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 ប្រឈមមុខគ្នាហើយចរចាចេញមានការយល់ព្រមមួយគ្នាពេលចរចាហ្នឹងគឺថាវាអឺអើព្រមវាធ្វើវាស្លូតបង្ហាញអាដែងពិភពលោកឲ្យមើលឃើញថាវាជាមនុស្សភាពរៀបសារមកដាក់មកសញ្ញាខខយល់ព្រមអស់នេះចេញមកវាហែកអាដែងកិច្ចព្រមព្រៀងហែកចោលធំសម្រាប់នៅក្បែរមាត់ទ្វារពេលចេញមកហ្នឹងអញ្ចឹងទៅស្អែកឡើងអានេះតោកដិលទៀតទាំងទៅឆ្នាំ68អាខាងជើងយកបានព្រៃនគរនោះមកសាឲ្យតាយកបានទីបីថ្ងៃហើយមកចេញវិញអាត្បូងដេញចេញវិញមកក៏មិនចប់ក្នុង68មែនដោយសារអាមានជំនឿនៃការចរចាហ្នឹងឯងអញ្ចឹងបានមករឿងខ្មែរយើងនេះតែលើតែចរចាឡើងខ្ញុំលើខ្ពើមហ្មងនេះបើចរចាជាមួយប្រទេសកាន់លទ្ធិអដែងប្រជាធិបតេយ្យដូចគ្នាអូខេខ្ញុំគ្រប់គ្រងខ្ញុំ support ប៉ុន្តែថាបើថាចរចាជាមួយពួកអាកុម្មុយនីសនេះខ្ញុំខ្ពើមមិនថាមកខ្ពើមទៅទៀតក្តៅទៀតនោះណាដូចវាអត់ដឹងរឿងអ្វីដែលបើកើតមានឡើង2 3 4ទស្សវត្សមកនោះឬក៏អ្វីដែលយើងធ្លាក់មកដល់ថ្ងៃនេះដោយសារអីដោយសារអាការចរចាណាប៉ិនគេនៅតែយកអាចារ្យការចរចាការចរចាចឹងឯងអូខេអារឿងនេះវាមានតំណែងតំណងជាមួយរ៉ូណាស្មីតចូលមកស្រុកខ្មែរនឹងមួយទៅ2វាមានរឿងមួយទៀតដែលពិភពលោកនេះគេនាំគេពំនាំយកអាកិច្ចព្រមព្រៀងក្រុងប៉ារីសទៅកកកកាយរំលឹកឡើងវិញនៅអូស្ត្រាលីដែលគេបានប្រជុំនេះមិនសមមិនហ្នឹងឯងនេះវាបំវែរឿងមកនេះវិញកុំឲ្យយករឿងនោះយកមកនិយាយប៉ុន្តែគេអត់ភ្លឺដែរ
អ្វីដែលគេធ្វើអ្វីដែលគេធ្វើទៅហើយគេនៅតែនិយាយអញ្ចឹងហើយគេបញ្ចូលអារឿងនោះទៅជាមួយទៀតបន្ថែមទៀតអាថងហ្នឹងដែលគេនិយាយថាដែលខ្ញុំនិយាយថាចំណេះជីកកឯងពួកអានៅអូស្ត្រាលីនោះមានអារឿងអាដែងប្រជុំគ្នាពីការនាំមកវិញនៅកិច្ចព្រមព្រៀងក្រុងប៉ារីសដើម្បីដោះស្រាយបញ្ហានៅកម្ពុជាថ្ងៃ17នេះដំណើររបស់អាមោកចូលទៅផងមិនថ្ងៃទី1ប្រហែលហើយថ្ងៃនេះខ្ញុំឃើញអ្នកណាមួយធ្វើដូចខ្ញុំចង់បានណាយ៉ាទី1រួចហើយកុំដុតខ្លួនដុតអីដុតកកូតមកប៉ិនដុតឆេះម្បងធ្វើឲ្យលោតតិចធ្វើឲ្យលោតតឡាក់តែកតែងហ្មងទៅហើយនោះអាបើកទ្វារចូលកន្លែងប្រជុំពេលអាមោកចុះពីឡានធ្វើដូចអញ្ចឹងទៅដុតចាក់កកូតហ្នឹងដុតដល់ហើយលោតយ៉ាងណាមនុស្សកលេចមើលដើរទៅម្បាមើលទ្វារតែបុកទ្វារតែគិចថ្ងាស់ក្នុងទ្វារហ្នឹងស្លាប់នឹងបដ ாய் ផ្សែងទៅវិញបាត់ណាបលឹងចេញស៊ីអាចរឿងនេះមិនចាំបងប្អូនរឿងដីធ្លីនៅភូមិពីរធ្នូដែលអានៅស្រុកអង្គស្នួលឯហ្នឹងជារឿងបំវែរអាកិច្ចការហ្នឹងតកតងនឹងរឿងនាងចុះទៅនោះដើម្បីបំវែរអតីតកាលដែលអ្នកស្រីនឹងឬរដ្ឋមន្ត្រីពីមុនផ្នែកសិទ្ធិមនុស្សហ្នឹងចេះតែមានជំនឿទៅលើពួកប្រឆាំងអង្គការសង្គមស៊ីវិលអ្នកឯងឲ្យកម្រិតអីណានៃចោតប្រកាន់រដ្ឋហេបាខុសនេះខុសនោះឥឡូវហ្នឹងមិនមែនអញ្ចឹងឯងមើលដូចរឿងអញ្ចឹងឯណាទៅមនុស្សស្លាប់ឃើញទេអ្នកឯងថាអត់មានអាដែងពួកប្រឆាំងហ្នឹងសិតពួកអាដែងអហិង្សាឯងមើលចោខ្វែវាមានប្រមាណបថៅមានប្រមាណនេះហើយយើងមិនដឹងថារបស់នេះបានពីណាមកពីពលរដ្ឋឬមួយក៏របស់ពលរដ្ឋដែលស៊ីឈ្នួលរដ្ឋាភិបាលហើយណាបងប្អូនគិតមើលហើយបើមានអញ្ចឹងសួរថាក្នុងរូបភាពក្តីនឹងយើងមានឃើញអ្នកណាមួយយាខ្វែវទៅកាប់អាដែងណែអញ្ញាធរទេអត់មានប៉ិននេះយើងឃើញអញ្ញាធរទាញកភ្លើងមកបាញ់យើងឃើញហើយឮសូរទៀតនេះវាថងហ្នឹងឯងបានណាវាជាការរៀបចំទេហើយឈ្មោះតរអញ្ចឹងឯងប៉ុន្តែអាការរៀបចំឥឡូវយើងគិតមកវិញបញ្ហាដីធ្លីហ្នឹងអ្វីទៅដែលខុសរឿងយើងសំបទានដីជាប់ថ្នល់ទៀតបែបហ្នឹងឲ្យទៅបុគ្គលណាមួយនាយទុនណាមួយបានន័យថាជារឿងខុសបាត់ទៅហើយតែក្នុងច្បាប់នោះវាមិនបាននិយាយប៉ុន្តែគំនិតនៃការធ្វើដីសំបទានតំបន់អស់ហ្នឹងទៅឲ្យក្រុមហ៊ុនដតីនោះគឺវាខុសធំណាស់ខុសធំត្រង់ថាកលែងដីអស់នឹងវាសិតតែកលែងដែលប្រជាពលរដ្ឋអាចធ្វើចំការបានធ្វើស្រែបានដំណាំដាំដុះសម្រាប់អារស់នៅប្រចាំថ្ងៃប្រចាំខែរបស់គាត់នោះដីសម្បត្តិវាគួរតែសម្បត្តិដីនៅតំបន់ណាមួយដែលប្រជាពលរដ្ឋអសមត្ថភាពក្នុងការបង្កើតផលធ្វើបង្កើតផលនោះឧទាហរណ៍ថាធ្វើបានលើកកណាវាមានអេស្កាវ៉ាទ័រវាមានឡានវាមានត្រាក់ទ័រវាមានគ្រឿងចាក់ទំនើបឯបានទៅធ្វើបានអានឹងយើងត្រូវជាជាងទុកចោលយើងសំមតិឲ្យបរទេសដែលគេមានលុយរាប់លានទៅធ្វើទៅយូយូទៅវាកើតជាផ្លូវកើតជាអីយ៉ាងមកពិធីប្រវត្តិយើងចេញចូលបានវាកើតភូមិកោតទៅទៀតចុះអាដីនៅជាប់ផ្លូវសំមតិអស់ណាវាអត់ត្រូវអានឹងមួយដែរហើយល្បិចរបស់គេសំមតិបើកាលណាយើងសម្បទានដីនឹងឲ្យទៅយួនដែលមានប្រទេសជាប់នឹងបានន័យថាវាខុសច្បាប់ដែលបានចែងនៅក្នុងការអនុញ្ញាតឲ្យរដ្ឋបាលធ្វើដីសម្បទានចាត់ចែងអាដីសម្បទានទៅឲ្យនាយទុនដើម្បីធ្វើការអភិវឌ្ឍនោះខ្ញុំមិនចាំមេត្រាប្រមាណទេប៉ុន្តែច្បាប់និយាយថាវាមិនអាចសម្បទានដីរាប់ពាន់ម៉ឺនហិកតាទៅឲ្យពាណិជ្ជករវិនិយោគជនអីសពបែបយ៉ាងដែលមានអ្នកជនជាតិមួយដែលមានព្រំដែនជាប់គ្នាទេញ៉ាអាការដែលគេហាមឃាត់ត្រង់ហ្នឹងពួកអាសម្បទានរយៈពេលយូរវា99ឆ្នាំពីចាប់ផ្ដើមលំអំនឹងចប់កងត្រាវិញបើអាជនជាតិនៅជាប់ព្រំដែនគ្នាវាមកបង្កើតកូនបង្កើតចៅបានប្រមាណទៅហើយបើសិនជាដីនោះវាដល់ទៅ1000 10000ហិកតាបានន័យថាដី10000ហិកតាវាស្មើនឹងមួយស្រុកយ៉ា
ធំជាមកស្រុក2ស្រុក3ស្រុកផងអញ្ចឹងអ្នកអស់ហ្នឹងថ្ងៃក្រោយទៅខ្លាយទៅជន់ជាតិភៀកតិចមួយរស់នៅក្នុងតំបន់ហ្នឹងបាត់ហើយកើតទៅជាមេភូមិមេឃុំមេស្រុកសូមបីឥឡូវហ្នឹងមានជន់ជាតិភៀកតិចដែលគេមានមេភូមិគេមានសហគមន៍គេមានមេក្រុមគេអីរបស់គេទៅនេះប៉ុន្តែគេរស់នៅលើភូមិមួយលើទឹកទន្លេបាននេះវាក្រៅពីអំណាចរបស់រដ្ឋាភិបាលនេះបើទៅជាអូតូណូមមួយនេះនេះនេះដូចអ្នកដែលនៅលើទឹកសពថ្ងៃហ្នឹងមានត្រូវបានគ្រប់គ្រងដោយរដ្ឋាភិបាលណាអត់មានទេគេគ្រប់គ្រងដោយខ្លួនគេសាលារៀនក៏ខ្លួនគេគេសង់ខ្លួនគេឆើសហគមន៍គេនឹងគេរៀបចំដោយខ្លួនគេហ្មងតាំងពីទីផ្សារទីអីក្នុងទឹកហ្នឹងបងប្អូនមើលបើបងប្អូនទៅដល់កំពង់លែងស្នុកទ្រូកំពង់ឆ្នាំងណាអាហ្នឹងបាញ់នឹងឃើញហ្មងនៅលើផ្ទៃទឹកទាំងមូលមានផ្លូវគេ highway សម្រាប់អំទូកតូចអំទូកធំផ្សារគេលក់នេះលក់នោះអីណាហូបឲ្យពេញហ្នឹងហ្មងគេបង្កើតរដ្ឋមួយនៅលើទឹកដែលអត់មានម្ចាស់អាហ្នឹងហើយឥឡូវទាំងអស់នេះវាជាកំហុសរបស់អ្នកណាអូខេយើងត្រឡប់មកនិយាយពីរឿងដីនេះវិញអញ្ចឹងមិនហ៊ានឲ្យទៅយួនដេរិចត្មងនេះវាខុសច្បាប់យកខ្មែរម្នាក់ឲ្យឈរឈ្មោះសិនគឺជាមនុស្សរបស់គ្នាឯងឮថាដីនឹងពីដើមមកជាសម្បត្តិទៅឲ្យនាងណាមួយជាកូនរបស់ហ៊ុនសែននេះនេះ3 4 5ឆ្នាំក្រោយមកបានផ្ទេទៅឲ្យយួនដោយស្ងាត់ស្ងាត់មិនចេញជាផ្លូវការទេវានៅតែនាងនឹងឈរជាឈ្មោះដែរទេប៉ុន្តែវាមានក្រុមហ៊ុនមួយមកដាក់គ្រឿងចាក់ដើម្បីធ្វើការអភិវឌ្ឍពីថ្ងៃដែលដីនេះចេញទៅឲ្យអាដែងណែដាក់ជាសម្បត្តិដូចមានរយៈពេលដល់ទៅ10ឆ្នាំអញ្ចឹងយើងសិក្សាពីប្រជាពលរដ្ឋដែលទៅតាំងទីលំនៅនៅហ្នឹងមកពីណាពីមុននៅណាណាអ្នកអស់នេះឡើងមករៀបចំដោយខ្លួនឯងដោយអត់មានមេឃុំមេភូមិអីទេម្ចាស់ដីដែលទទួលពីរដ្ឋាភិបាលមកដើម្បីយកមកអភិវឌ្ឍស្អីហ្នឹងយើងមានដឹងថាប្រជាពលរដ្ឋមកពីណាពីណីទៅរកទៅធ្វើផ្ទះលើដីហ្នឹងទេឲ្យគេរស់នៅបានដល់ទៅ3 4 5ឆ្នាំដំណាំដាំដោះជុំវិញផ្ទះកើតមកជាផ្ទះជាសបែងហោហែមកទៀតអានឹងអញ្ចឹងពីដើមនោះវានៅក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលរដ្ឋាភិបាលបានចេញដីនឹងទៅធ្វើអាស្អីឲ្យទៅអាដែងណែមិញដែលយើងនិយាយគ្នានេះបុគ្គលម្នាក់ទទួលខុសត្រូវក្នុង10000ហិកតាហ្នឹងដើម្បីធ្វើការអភិវឌ្ឍដូច្នេះអ្នកអភិវឌ្ឍហ្នឹងហេតុអីបានបដ ாய் ឲ្យប្រជាពលរដ្ឋ3 400គ្រួសារទៅធ្វើផ្ទះនៅហ្នឹងបានអស់រយៈកាល3 4 5ឆ្នាំហើយនេះដូច្នេះសរុបសេចក្តីទៅជាមុខរបរមួយដែលគេមិនតន់ដល់កំណត់ថ្ងៃដែលគេត្រូវមកធ្វើអញ្ចឹងអ្នកឯងទៅនៅអីនៅសិនទៅពួកគេសំអាងទៅលើប្លង់របស់គេច្បាប់របស់គេមានហើយនឹងមួយទៅពីរគេមានអំណាចពេញបរបរទៀតពួកអូគេជាម្ចាស់ប្រទេសម្នាក់ឯងធ្វើអីក៏បានហ្នឹងអ្នកឯងនៅអីសិននៅអ្នកឯងនៅសិននៅទៅវាអាចនឹងតាក់តងជាមួយពួកអ្នកមានអំណាចក្នុងតំបន់ហ្នឹងអភិបាលខេត្តស្រុកអីបាត់ហ្នឹងអាណាចង់ទៅនៅខ្លះអូខេ100 200មកអូខេសង់ផ្ទះនៅអីចឹងទៅមកដល់ថ្ងៃដែលគេត្រូវអភិវឌ្ឍគេចាប់អភិវឌ្ឍគ្រឿងចាក់អីមកហើយប៉ុន្តែគេមិនទាន់ឲ្យមានសកម្មភាពផ្អើលចឹងទេនៅថ្ងៃដែលតំណាងអង្គការអាជ្ញាចុះទៅហ្នឹងរឿងដែលយើងនិយាយមុននេះវាតាក់ទងមកនេះផងអញ្ចឹងគេបង្កើតអាបញ្ហាហ្នឹងឲ្យយើងបំវាយរឿងហ្នឹងមកខាងដីធ្លីកុំឲ្យបំវាយរឿងដុតទីមុងឬរឿងអាយកកិច្ចប្រំព្រៀងក្រុងប៉ារីសយកទៅនិយាយគ្នានៅអូស្ត្រាលីនេះការរកឃើញរបស់ខ្ញុំគឺវាទៅអញ្ចឹងវារកប្រភពអីច្បាស់លាស់ម៉ានហើយដូចខ្ញុំនិយាយពីដំបូងទីអញ្ចឹងរឿងអីបានជាលោកជុនច័ន្ទបុតបានលេខទូរស័ព្ទរបស់នាងអីណាឈ្មោះអីមិញនេះយេអីឈ្មោះអីមិញនេះយេ
mang có tục vô lớp bóng phố chứ mua niềng thế mất mang là telephone mình tùm nẹ tùm nông khí đăng rương năng hay đăng tiết ô mà mong thế pi mong lên đừng tu hay ôi chê cho hay bla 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 anh em bây giờ sắp bỏ mó nữa mà này bị ọt và ọt mây sân cho mà ai chưa bán mà này hương thằng ơn so tài riệp chòm hay xua rõ nữa xua rõ tha lụ chân chân bất bán lấy telephone rồi bỏ niềng năng đây chỉ hát ỏi thư tùm nẹ tùm nôn sọc sai bàn mò nâng bàn bàn ở đây nè nè niềm tin sổ phẹ bàn lệ niềm tin sổ phẹ nâng đòi là pina mò bì thỏ năng ai tàm niềm rịp rõ mấy nâng mơ ok hơi dương mơ tự tập hiếp này cá xua chầm lời như bình slap bom mui nè, ở bộ sai sập nè, nị chả cả bật ở dừng kia trong cày, hai dừng mưa à cả sầm nua nấm, sầm nua kia đã xe rồi hai sai, muốn đừng trâu là xua nè, kia đã xe hai sai sầm nua ấy khá là trời xua, chẳng người dừng thầu kia đã chầm lời đã ôi nên chơi có kịp bàn tren rồi hai đấy, bật nhom xua anh chơi này ai chơi anh chốc, nhom xua anh chốc này ai chơi anh chơi, thường người bàn thọt cả đi sầm lấy nhom, rứa nè, nị bớt sân dừng trâu tập cam. Hai bờ sẽ này dương được xua anh chăng hai đây có dương tâu đã khăn ông rõ thả bí ba của dương ban an này nhát ai xung cung xì vớ cho chương nó không bật tế dương ban an này nhát ai nạ xa bò đà miến nạ cả sai bọt ấy vớ cho tao sẽ đập được lưu được ọc ní nên chăng ọc khi sẽ đập cái lưu phong ok bờ miến tập năng ấy cái ao bị dưng rò khơi nhà nâng tàu nâng clip nhóm lược muốn có men sầm nua mau tràn đá sầm nua nâng xua thà bà hai cá bị bòn chẳng hời tá men mặt số bài ấy không cá đọt dài vậy nhóm mình dul đá vừa chia bò để xua một nhóm chẳng bom ôn con không mới để xua một nhóm chẳng nâng bom ôn ở miền bàn tam đan là tá bà nhà hàng Campuchia nó kêu gặp nợ đầy thì chọn đọt sài nó kêu gặp bông mà thuê khạc bà này thà xua nó mà nu bọc quần nó mình bàn tam đàn pi sạc cam một phép đại việt cả miền láng bà nhà hàng đại việt cả miền láng đều không tập thể dương tê phải bắt được cái nạn bạ sừng cua chít để tàu bàn rồi liền không sóc tân mao bị cào sọ với nấy dương bàn riệp chom như sai thay mấy đầm nà cá tàu một thời à vậy để tàu một nó cứ dừng tiền tia tam này tam tròn tam thạ về hồ hai món nó mà sao mấy nít bạn dừng mà khai pi khai muốn nữa dừng ro khơi nha pa nhà ha đo sai chỉ mỗi pu anh ru ở nít vì miên ta cách prom prien trong paris nâng tê đài mà nè nó bán cho hàng tài liệu khá từ tour costreu nấu lơ campuchia thằng muốn ao miên son tệ thịt hơi dương còn đằng này phụ biết khai nè khai thì cho bà căn biết thỏng nằng ta ca na miên son đẹp nhỉ mình son thì phết nhắc cho mình đang phết phải chịu làm nhé ca na mình miên son thì phết việc pracha bị cách son này ra để bàn chay nở con ông cách prom riêng trong paris hay bà ca na tẹt tông đó nắng về tẹt tông vậy chay thì bị đường đầy tri prom đen ấy sập bài giáng để bàn chay nhiều con ông cái prom riêng trong paris đúng không đôi khi việc phải ở nắng na thơ mấy cứ tha về bà ca thì o sọc dương nè bàn son miên son thì phết hơi sập bài na ấy giống mò cứ bây giờ cô đang son thì phết son thì phết bằng hang thì thục lúc ở khơi cổm chưa pu về tha mới đã pu trong son thì phết son thì phết bạn thấy dương để ruộng nông nông nên vĩnh to là vĩnh nhưng chỉ bồi rót nó dương bơ khơi nè xây tới để son để thiệp để dương chờ năm thế này dễ nó xây tới để son để thiệp bồi chia bò tao nâu lượt đây nó miên đang miên sờ bay chẳng hơi dương thổi rung trao ấy chẳng nó ban đây tha vì mình mến chỉ son để thiệp rồi bỏ mà nuốt đi
Ca khó hình trâu ở miền hơi có bọn này dương trâu sao chưa rô Pi cầm hò Buồn này ớt nó mới chìa mà nụ Luôn dương Đó là hay mê ná có mà nụ Cô bọc cùn lần Bẻ chìa mà chắc có bọn ông bàn thuê khó đó Môn nó sẽ rô trâu khơi nụ Đồ chứ này dương trâu rô mà chô bài Dô mà đọc ra Bà quạt mòn nâu Mòn nâu dâng hời À ca để quạt mòn nâu bán nó đôi xa luôn dương đấy Dương chìa mà chắc đây hay đây dương phải đòi ở kì mà thuê Màn ca chìa bà đọc chìa tầm năm Trung bình chìa hỏi à Đôi chứ này Vì ọt trâu bắt đăng bắt đòi phong Vì trâu ra bằng cao chìa con chìa crom ok Hào mò xùm rô xùm rúa nè Đây chông chê hình chó Mình chắc bắt từ lọt trăm cho hò hai Đôi chứ này bọn bọn bộ máy mình ai bọn đâu hình chăng cao tế Vì bì môn chông mình mọt tế Và lâu vừa đòi bì lý để chông trâu riêng chông áp hì vót Dương tam chắc bắt để chông bàn mò bàn đầy đằng mò nè Ôi chắc bắt lối chăm mấy cái to ba thà mày Bởi cái thà kia mình prom thế ok dương tâu rọt thầy bán Vụ bị chia bỏ rõ nó về trong cả khúc khuôn của bỏ rõ thầy bác Rõ rõ bác chứ mẹ ơ Rõ rõ bác thấu môn dưới này ai mau bị nè Bác mà nâu lưu đây ghi chẳng hồ hai món nó sẽ tầm lưu chật chân Vụ mà nụ ổn ní Môn màu nâu nắng với sao mềm chết mình sẽ bày nhắn Mà nụ mình ảnh dụ xa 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 vậy ta Mạch hai đây bác mà nâu lưu đây nè Vụ đây môi môi đều để Người ta biết biết mà chắc chỉ ai cái chốn Mày ở rõ thôi chứ mà chắc Rốt thơ mà chắc cục con bán kết ọt bởi dòi hai bán cái bóng cát à rương Thơ sẽ mình à cao thầm buôn cho nắm cái hào sẽ nhóm chia đập lịch đấy Nói dư vậy chẳng Ôi đấy nó cái ôi khi thơ cá thì vọt Đòi xa rốt nó vừa khmer mặt chô bài thơ Chẳng ôi miền là cái thơ ôi cái thơ thơ Mình chẳng phải xong miền mà chá hay Chẳng rốt nó có khó đấy bởi chìa bỏ tàn đâu chẳng Xua mớ hai cái ba này ai tàn đâu nó bị môn này nè Này ấy sao chá chá ó Pháp à nó không bị muốn nơi nơi tận nó, phần tay thằng ngày mùi nà nó nhìn vừa sập khơi nó, nè chồng lụt ra lụt cua cái bay nó trào lâu chồng để chặt nọt nó cứ thả bờ trâu mà cứ đường nó nghe, vợ cha và tôi với chị mọc khó vợ liền đó, nè ra khó ai khó hang nhau mình ai nấu, cho mình còn trầm phần mùi, nhưng khi lại thầm nế không thành đâu đó, hết bờ cọt sỏi mòn chẳng, hết là ai đúng mình, trong chúng tròn cắt mình chỉ vật nhóm ta, sao mày xiên nụ chẳng đấy. Mày xin luôn giờ khơi ta à ca đại dương đây tha quan trên cho nhá quạt khóc chẳng men hết pan à tổng bơi trâu bạc quát còn miền đấy nếu bây đại dương thôi plau chiết ban tao sừng trai plau bay open mon tròn là xuyên open mon ban đây kịp plau cực kỳ cực cụ bị phunôm pin rót nặng khí mặc hai cả là ban tao đỏ khmer lan khmer trạ tơ na tao đỏ thế tao chầm long tam rịa đầm rây ấy phong nâng chầm tao á thơ mấy đầm bay áp hiệp vọt đầm bò nó vừa bị khẹt bò chứ ọt mà nụ nâu thì những dùn do bát á chỉ bị xe nó xìa nụ nó bè mình cùng ruông trong ở đây nè chùa đây đầm bò nó ở dưới con nâu phong à muốn dưới con trồ nâu nó đầm nhầm chưa tha đôi chân năm học mùi học sắp bí nhầm tàu nâng xâm mai xìa nụ nó bà cao thùm mùi cái hào à lâu đất đôi mùi á một càng nó kì đạp đập thùm đầy cả hóm rứa có chương cả bầy xìa nụ ta bà cao xa Thì bếp mà mẹn bếp đôi dân sắp tháng ngày đấy Thì liên nó bật thả ấy Buôn trăm nẹ dân tao Chứ thông ngôn đặt cho mà sưng tay mà có chè dân nó Sở la riêng nó có sở la riêng Pi bầy thả dân tao hay à kru na Tao kì plas tao nâng à kru ọt bạc bụa À nà mình bạc bụa bằng riêng nâu khăn nông tao À ọt bạc bụa tao bằng riêng nó nâng á Vẫn kì ọt bạc chanh nó bằng thèm Vô sống với chanh chùm ngư kru chanh nó Ok สมัยเชนุปกาปิเจปรอดบองโปงโกนเจ้าใครกรอทำบามันอดได้สายเธอเหมือนกรุบเมนโกนเจ้าใบครัวสังอดได้เนาะโอเคห่อนอมให้ตะเนาถึงนี้ถึงนี้เนาะเอาหนึ่งใจเตะอ้อยใจกูเหมือนนึ่มอ่ะแต่มวยกอไอ้ด้วยเชื่อปรีปีไหนน้องบองโปนเอ้ยไอ้ใดสกนังเตี้ยมันใบจูดิบอกตะนังสนังเชื่อปับดาดปีกรอบเจ้าเพียงมาแทะแล้วเธอไม่กับอ้อยดำไรกับอ้อยสวามาสิเนี่ยใบกลุ่มลังเราไปเวียตุ่มลมไม่หาเรียบเต้าเนาะเอาโยชนังใดแต่เบาแล้วบอกเบาใบเบาดอใดที่โอเคขมายได้ลือโซดอใจเตี้ยใจกูใจหยาดเต้เนี่ยมาจอดมัวตามแขกมาไม่เต้าหมอเต้าก็เอาอีกแล้วอ๋อจัดใจมันนึกเถิบเตี้ยฮะบุญตามผมมวยร้อยครองเถิบเพลาอ้อยดอนนังทิศน่ะเพลาจักครุขหอมร้อยดิมีนตั้งเต่าดำลายมาซึนเศร้าทิศ
Nhóm khơi à mà xin canh sâu á. Ok. Hay tờ bóng tí nó chạy ngon chạy spray ở ruộng mà chăn năm. Tờ mòn chăn năm khói trột cặp. Nhà tao đó rụng riêng thôi sài thôi chăm ca tao. Bàn thò mà chăn năm khói đó sài luôn ấy khoa khát. Rị rồi mà thèm bọn thèm tam khói. Có tàu vò bàm tèm nẹ mùi cu mà nâm mà tèm mùi ở lông sờ mò bà đã bay buồn khai. Riệp chồng ấy ván đã tè đã cố lọp màu bình. Mò sọc bình ò. À lì xong rồi. Hả lâu nó, à rưu hóa nó bị chân đẻ. Trong dưới nó không khăn nhóm á. Con tháo, khơi bị chia bó rong cua hết. À cái chá chơi mai nè. Dưới ai đã rùi bị mọt. Mà nó cửa bông căn túc. Ok, nhầm ruộng căn túc cho mùi. Thấu cho mình một số bài đó sai. Còn này dương có trâu sắc xa tham mù là hết ấy. Bạn trên nôm hết ta nâu nằm. Bị môn này nè. Vì mình cả này khá, ông màn này khá. Khi mình vào đây bảo bốn. Bị chất bằng bốn bài sắp ấy hô hai là hốt máu nó. Con, mình con bốn đọc ấy dân thế. Bố khám ai dân nghe nè kháng. Mình con chiến đọc á. Đó con vì hình. Khi tao nó bị lại bàn đây là bốn. Khi mình ở đây mà hai ta bị hai ta. Đó con chiến đọc. Môi cầm mông riêng ca mình vào đây. Môi pro. Tao tự đặt mình bảo bốn. Biết mình thảo bài tao. Hay bài tao mình đây nó chạy ôi. À mà hãy ta bây giờ ta nó bèn chạy tao chùm bộ ớt này ruộng mình cao. Chẳng ổn ổn cao đấy khuyên đây tùm nê á. Tùm nê thẳng đây ở đây nó ở mình cha mình ấy đấy ok. Xong nó riêng chồng mình đó nó có bằng miếng mặt thằng này đây. Có bọn tay không chồng nào ông nó có miếng nè. Dù sọc khó mùi đấy. Đi mến ớt sọc đi. Dừng mưa chó. Nó sọc mai dừng sẽ ra sọc ngày. Nghĩa cả là ok mùi mùi nó bia mà gặp bông mà. Mà đồ la chiếm. Còn mình mà đứa chô phắc đấy. Cho nó mà tích chênh nhằm bê thằng này. Mê nế bọn phốn. Chồng tàu nâu nâng chênh chô mà chân năm mà khai. Mà chân năm nhằm tàu mà khai. Mà chân năm nhằm tàu mà khai. Đặc mọt áo hai lúc ấy. Bà đây chênh thư ca bắt cái đít con vó chùm cái nế. Quay cái tề. Rứ có sĩ cu. Ê, sĩ cái mẹ lên cái tề sĩ cu. Cái lý sĩ chắc nhằm dô lại nhằm đắng đấy. Chân đó. Ở đây lọc mà bên chung á, ọt bài dừng móng. Vừa lại chọn đại út nữa nó. À nâng cỏ miền. Chân á. Vì thế là sao đó, nhìn chân cái đòi xa, nhìn chân phòng đài. Hay rương tàng ọt ní, ba ní tha. Phải tiết chết khang để kìm bên bầm non liếp tà bại dương nữa. Kì bầm bôl dương bài bầm chân. Ở dương thuyệt luôn cro chân tâu hay tà đo ruông tà tâu tâu. Ta đo rút ta mà dạ bầm biên chấp bập. Hơi cái mà bốc ra thì ba là vinh nhé. Ở dô chấp bập dạ bá tao lớn nè bầm biên chấp bập. Thế nhé. Cái đo khá liên mà tinh nè chấp bập này ha. Ban ha à lâu lắm. Khơi cái tinh mà đu thập pi nè đó. Cái tinh này dụ rộm trầy mối. Cái tinh mà hạ sát mối chọc. Dụ rộm trầy chọn thươi ấy ok. Sao nào thật sự phía bà ca chấp bập mó. Rồi nhà nâng ta đo bầm hạ sát thì nghe cái đuông mó. Chấp bập á. Này rươi, khi cái chênh nhà lâu, cái chênh bọc ca, cái bạc màu tiết á, nà, ấy, mấy nó, mẹ nghe, ấy, bỏ mặt, bây giờ mà hạt sẵn bán thế, nè. Ok, nhà nà, đóng lấy được cho mò để, rươi bọn ai rương khi nhóm bọc nhóm. Tao ấy chẳng đó, rương rương năng bình chẳng ai, chẳng ai bấm nó xài, dừng ta lọc một bánh cùng gì rương ọt phải gió, cùng gì rương hạt rô khơi nhá, ta bấm nó xài mà nó biệm nà, bấm nó xài nương miệt. Bạn ta bấm nó xài nóng ca, đó xài phải tê chết bóng tôn mơ chó. Nhạc thơ này vô bài đầm bay đó xài. Bạn tê. Bị trăm nam hả? Bởi dương kịch bì cao bầm pêl đầy bởi miên bài nhà hà. Sâu à, để ôi xa anh mó khơi nha. Rọt luôn à. Bị cao bầm pêl mó là hồ ở lâu nè. Bà mà anh chân nằm à. Miên cả nạp bạn này vô bài bà mà. Để thơ, để bằng ca lát là bây giờ thơ cá bà năng bởi chê. À miên cả ai rồi hỏi, à lê ọ. Cả nạ bạ xong cua chết, miên cả ai pi bay buôn mặc hang, phây xam sắp mặc hang hoa ruộng khí nê. Châu là bó chanó pi bòn đó bấy, nâu ta mặc cấp tiết bán. Nhờ. Khi đó khí mà bà cao chế bạc mùi xin. Không chạy chế rể chụp, chụp xin. Ok, anh riêng chăm chế bạc mấy xin. Chê hình cho mó. Ok. Cái thứ ban thôi.
អាច្បាប់មិនយេតន់ដឹកទាំងឡាយមិនអាចធ្វើជាប្រធានគណៈបកបានទេហើយគេចេញច្បាប់ហ្នឹងវាមានអត់តន់ដឹកមួយគេវាយួរសំណុំរឿងទុកចោលគេវាយួរសំណុំរឿងនេះពួកយើងមកលើដែរអង្ការគេដោះលែងអាដែងណែទោះពីយើងមានបានសួរថាអាសាលក្រំដុតចោលនៅយើងសួរមហាខ្សាត់នោះមហាខ្សាត់មានយកសាលក្រំទៅដុតចោលនេះមុនចុះហាត់លេខាដោះលែងទោះអ្នកណាមកចូលស្រុកវិញយើងបានគេដោះលែងហើយចូលប្រឹកប្រុចទៅប៉ុន្តែសាលក្រំនៅជាងោងោគេបញ្យួរជាប់ជាងនោះដល់ឥឡូវគេចង់កំចាត់យើងបន្តិចយើងណាគេបង្កើតច្បាប់មួយពឹបហើយច្បាប់យើងអាហ្នឹងក៏យើងរួមផ្នែកជាមួយគេដែរញាធ្វើច្បាប់អញ្ចេះទៅវាស្រួលចង់ធ្វើអីក៏បានដែរសម្ដេចធ្វើអញ្ចេះទៅកុំយក2ទី3ដល់50បូក1ទៅស្រួលច្បាប់មិនធ្វើបានទៅខ្ញុំជួយគ្រប់គ្រងប្រាវបានពឹបដល់ហើយគេបង្កើតច្បាប់តន់ដឹកទាំងឡាយអត់មានធ្វើប្រធានបានទេហើយអត់ការអីចឹងទៀតកាលវ៉ាន់ប្រុចនេះលែងបង្កើតគណៈបកប្រធានគណៈបកមួយទៀតប្រធានគណៈបកហោហែមកអញអត់ការទេអានេះវាជាផ្លាស់ប្ដូរគ្នាវាបានវាអត់មានស្នាយសំណោះនឹងអំណាចវាទៅហ៎អញ្ចឹងធ្វើម៉េចអូខេអ្នកឯងរៀបចំគណៈបកអ្នកឯងមកអ្នកណាប្រធានប៉ុនគេដឹងហើយទៅតាមឋានានុក្រមប្រធានសំលីលែងវាថាអនុប្រធានឡើងមិនអញ្ចឹងឡើងមកវតិចវែងញ៉ៃគ្នាពីរឿងអនុនោះអនុ3ឲ្យជ្រើសរើសអនុប្រធាន2អញ្ចឹងរឿង1រឿងយើងនេះបើផ្ទុយទៅវិញយើងបង្កើត13ចងឯងចងាងវានោះទៀមទីឲ្យយកអានេះធ្វើអនុឲ្យយកអានេះធ្វើអនុរឿងរបស់គេរបស់កកោខ្លួនមករឿងរបស់គេយើងមើលតែប៉ុណ្ណឹងទៅដឹងហ่าវាជាកម្រិតអាក្រក់មួយរបស់គណៈបកប្រជាជនអាក្រក់មហាសានអាក្រក់ពួកអាមោកអស់នេះចោលហ្មងក៏គេបង្កើតបានលោកកម្មសុខាឡើងធ្វើប្រធានប៉ុន្តែលោកកម្មសុខាឡើងធ្វើប្រធានហ្នឹងក៏វាមានសំណុំរឿងមួយពយួរទុកចោលដែរដែលកាលនិយាយនៅអូសាលីហ្នឹងឃើញទេប៉ុន្តែវាគ្រាន់តែភាសានិយាយផោះតាំងសកម្មភាពអត់មានប៉ុន្តែពយួរហ្នឹងទុកមកដល់ចាំមើលស្ដាប់មើលអាលទ្ធផលការបោះឆ្នោតនេះណែមេភូមិមេឃុំមិនសិនបោះប្រាមុនហ្នឹងខ្លួនហ្នឹងខំដើរអូយលុយទឹកលុយផុកទៅជួបកម្មករឯណាណៃយើងមើលនេះពេលខ្លះយើងអាណិតអាណិតចង់ឲ្យទៅទាត់ថែមមួយជើងអាភ្នែកក៏លួងទៅដើរកាត់ភុកស្ទឹងមានជ័យស្អីអូបៃខអមិនអស់នេះពេលភ្លៀងមកណាលាត់ជើងមកខាងដើរទៅធ្វើដូចជាឯងនឹងវាល្ងិតមើលមិនឃើញហើយបើថាល្ងិតមើលមិនឃើញចុះអាម៉េចអាថោងនៅពីក្រោយបាននោះមិនក៏មិនជួយបង្ហាញមកចំណាយកុំទៅនៅទឹកលិចហើយអាហ្នឹងទឹកស្អុយទឹកអីដើរតាមផ្លូវគោកនោះវិញទៅអានោះអត់ទេធៀមណាពួកឯនេះមកចង់ទៅអញ្ចឹងដើម្បីឲ្យគេមើលឃើញថាឲ្យគេអាណិតទៅអីក្រោយមកក៏អីទៅបាយជាមួយនឹងរាមដៃលោកអើយមុខកម្មករជាមួយសឡបលែសរគីមីទៅមកដល់ផ្ទះវិញនឹងលើគេប្រាប់ខ្ញុំថាអូមកលូកឲ្យក្អួតអស់ហលីងហ្មងយប់នោះណាបយួរសរោមផងឡប់ដល់ផ្ទះវិញលូកឲ្យក្អួតអស់លីងអាចំណីចំណុះអស់ដែលខំស៊ីបង្ហាញមុខបងប្អូននៅកម្មកកសិកកម្មកករោងចក្រនឹងឯងញ៉ឹងនេះវាទៅចឹងឯងនៅពេលដែលបោះឆ្នោតនឹងឃើញអាលទ្ធផលនឹងប្រាជ័យអូខេប្រងចៃជ្រែកមើលសាររឿងវិញទៅយកបានអាឯកសារលោកកម្មសខានិយាយនៅអូសាលីនេះជាប់រហូតដល់ឥឡូវនឹងមកឥឡូវយើងសិក្សាពីបច្ចុប្បន្នភាពនេះវិញខ្ញុំមិនមែនអ្នកច្បាប់ប៉ុន្តែខ្ញុំនៅតែឆ្ងល់ខ្ញុំឆ្ងល់ថាមេធាវីរបស់លោកកម្មសុខាពីមុននឹងទៀតនោះវាមានតំណែងរាសនៅក្នុងស្រុកអង្ការគណៈបកនឹងមិនទាន់បានការសម្រេចចិត្តរំលាយចោលពីតុលាការកំពូលទេអូខេខ្ញុំឆ្ងល់ថាហេតុអីបានជាគណៈបកសង្គ្រោះជាតិមិនប្តឹងទាមទារការដែលចាប់លោកកម្មសុខាបណ្ដឹងនេះណែខុសច្បាប់អាហ្នឹងមួយទៅមកដល់ពេលតឡាអានេះណែតឡាការកំពូលរំលាយទំលាយនឹងសំអាងទៅលើសាលក្រមអី
สาครอมหน้าจกไทยประมาณปีเรื่องไอ้บ่เกิดทางของฉบับทำไมได้เติมหนึ่งแจ้งกาลาประเทศกันนะปะมันจบแน่ตัวมินตัวประพฤติอำเภอขบถิตอันนั้นคณะปังเตาลุ่มลีโอเคฉบับในไอ้ประกาศอย่างอันวัดตามจ้อก่อปันใต้คำชอสู้ท่ามินซาครอมแต่บานบานบัญเจท่าโลกกรรมสกหานั้นขบถิตท่าโอเคหายบ้าเหมือนตอนมินเต้ให้ไอ้บานเนี่ยตลาดกาของปูเฮียนรุ่มลีคณะปักขี้เจ้าเบอร์ฉบับในเยท่ามันอายทัวร์ประเทศคณะปักบ้านดอยซาดำเปื่อขบจีดให้ไปอตอนมีอาพอตังในซาครอมในบางกัดตูทำไปขบจีดนู้นอตอนมีดเออไม่ก็มารุมลีกันนะปะขี้เจ้านี่อาตอนนั่งช่องมันยุลได้ตอนนั่งบุกช่องแม่เนี่ยฉบับให้ช่องจังดังเนี่ยฉบับบิ้งว่ะคอมปรังโฮไฮมอแต่เรื่องดอกสมเอาตลาดก้าดอกเลนเอาลูกกำลังค่าเนื้อกราวขุมช่องความตรอได้บ่อายถอยตาบ้านปนในเรื่องสำคัญจ้าเรื่องมวยจะจำยี่มิ้งนี่ถ้ากอดยอกอดตะดักตู้ของเรื่องสั่งใส่เนี่ยส้มนกราวคมเป็นเด็ดเด้อก็ปนแท้คณะปะได้รุมดีเจ้าเลยให้ได้กอดมินมุนไตรในครองคณะปะสังครูชีตจูนลอยเยอะจูนเนี่ยฉบับเตรียมเตียนต้องยุงตามสารครอมไอ้ได้รุมดีคณะปะยำเจ้าหึกอดมินเราพลาดไงนั่งคือพิซซ่าต้องเอาคะแนนเมื่อหรือเมื่อฉันดังมันดอกกี่รุมลีขนมเคเรื่องไอเซนที่ฉันมันดังนะเอาไว้เด็กชมยุลฮะบอลนาโมปีกีธาลูกกำลังคานขบจีดการได้กวาดไทยก้านออสเตรเลียปีปีบอลดอกใบได้จีมูลให้ดูกระเจาะกันนี้ได้ตะบานกี่รุมลีกันเจ้าประกันธาลูกกำลังคานขบจีดขณะปะตะบานรุมลียวงตามันนั่งดอลลูกกำลังคาขบจีดยอดตอนเมนคืนซาครอมท่าบานสำไรไงนี่เมามันนี่ยุงตามซาครอมเลยปนเนปนเนจอกไงปนเนเนี่ยลูกกำศขาเนี่ยปะเทียนคณะปะสังคุจีดเต้าบานอนุมัติตัวเลือกการจอดประกันหอหายน้องคุยท่าเต้าบางแบบเปิดอำเภอขบจีดเต้าแต่ตัวบลาบลาปีไงนี่หอหายจะมอมันยงตามมันนั่งยืนเจงมอรุมลีขณะปะสงครูที่ยึดยงตามฉบับได้เติบนำประกาศกล่าวไอ้ที่ลูกซำเรื่องสีบานเลเจงยืนไหนนี่กายยูเคยบอกช่องไหมนะช่องเบี่ยมแม่น่ะได้ดำนางเรียแม่นใส่ยังกี้ช่องมันดังหายได้บานจีเอาลูกดำนางเรียนกี้มันโยนมอตอตังมอตอวะนั่นนะคือเธอเรื่องไอ้เซงเซงยังเต้าอย่างน่ะมิ้งโดยปีปีปอนดับใบมอยี่อัดตรองละมอช่องมันได้คืนคณะปะสังครูชีตนังหายโยเลิกเรื่องกิจปรมเปลี่ยนกรองปารีโยหมอเลิกหมอไทรเอาไปเจียประรอดบานดังไปเรื่องอ่อนนังหายอ่อยไปเจียประรอดนังบานยุลฉบาท้าดวงเปลืองในประเทศกัมพูชีเวรูเรียนเมนจีวัดหมอเวนังคือกิจปรมเปลี่ยนกรองปารีสนังเองได้บอดด้าอ่อยเมียรอดทวีบาลเมนสะพีเมียนไอ้ละหัวรอดไงนังมีนกับไอ้หงกุ้ยในขนมองกาสหรัฐชีตเราโฮดมันเอาสับไงนึกหายมีนกับบอชนอตปรามชนะมาดองไปยุ่งต่อตามอากาศปลอมเปลี่ยนกรงปารีหนึ่งรถถักทอมนุ้งได้กี่ทัวร์รถถักทอมนุ้งจำลองเมมาดมทมได้เจนหมอปีกับปลอมเปลี่ยนกรงปารีสนั่งมันได้คือมันได้ลือหน้าปะสังครูชีตนองกาเพื่อปาตะกรรมคือได้หมอตุเราเลยตีเลียนไปชี้ทับไต้ขึ้นมันได้ในเย่ไปเรื่องอากาศปลอมเปลี่ยนกรองปารีสด้วยขยมยอตรงเชียร์ปีนี้ปีสหรัฐอเมริกาปีสัตดักเต้าต่อตอนไทยมาเพย์ผมบุญใครธนูชั่งปีปอนด์ดับใบมาสลามิชมในเย่เข้าขยมทาขยมเต้าพลาวเวนเซิงขยมเต้าปลาโลกเพื่อปฏิกรรมพลาวเวนเซิงทั้งไงใบแค่มุ้ยชั่งปีปอนดับใบเขาหาปีปอนดับบุญมาปีนั้นเด็กชมยออาตรงจีดอะไรเงี้ยปลอมเปลี่ยนกรองปริคังเต้านะสับไทยนู่นสับมาเนี่ยเมียนดังลื้อเมียนรูปเพียบน่าอะไรที่ยมยอระจองน่าอะไรเนี่ยดำลางนู่นยี่ปีดาวมันสั่นจุลชมตอนไงมาเพย์บุญสามสับสามมุ้ยปีใบยังเต้าชมเต้าเมนจวบหรือโวลกาขโมยพ่องชมเต้านั้งจอกของนั้งก็เต้า
ដាក់ទង់ជាតិ20ពេលប្រំព្រៀងក្រុងប៉ារីសនោះទៅដល់ក៏ទៅស្នើសុំអាដែងគណៈបកប្រជាជននៅចក្រអង់គ្លេសហ្នឹងជាពិសេសបងហូវ៉ាន់ហ្នឹងឯងហេងឈៀងក៏ដឹងរឿងអស់ហ្នឹងក៏អូមានតែចែកតបានណាហាក់ដូចជាគេមិនយល់មិនដឹងឬមួយក៏គេមិនចង់ឲ្យប្រជាប្រដ្ឋឃើញអាហ្នឹងខ្ញុំពិបាកនឹងវាស់ដែរហើយមកក៏ប្រមព្រៀងនេះខ្ញុំនៅមានរូបថតទាំងអស់ខ្ញុំរក្សាឯកសារទុកអស់ហើយក៏ប្រមព្រៀងគ្នាខ្ញុំឡប់មកវិញហ្នឹងក៏ជួលឡានពូខ្ញុំត្រូវហែនឹងឡានមិនមែនហែនឹងដើរទេពូបើពីសិតប្រហែលមួយពីមុខមួយពីក្រោយអញ្ចឹងទៅឲ្យប្រជាប្រដ្ឋឆ្ងល់ហ្មងហេតុអីបានជាឡាន1 2នោះស្រុកតុងជាតិយួនក៏មានតុងជាតិចិនក៏មានរុស្ស៊ីក៏មាននៅក្នុងហ្នឹងដើម្បីយើងពន្យល់ឲ្យមនុស្សនឹងយល់ថាយើងរស់រៀនមានជីវិតមកដល់សប្តាហ៍នេះគឺអស់ហ្នឹងដែលជាតំណាងរបស់យើងធានាទទួលខុសត្រូវឲ្យយើងគ្រប់គ្នាអាឡូវនោះវាមានបញ្ហាអាការបោះឆ្នោតវាមិនប្រកដីអស់ហោហែនោះពជាប្រដ្ឋបាក់សិទ្ធិសេរីភាពក្នុងការបោះឆ្នោតចុះឈ្មោះបញ្ជីឲ្យតែបោះមើលនំជីអត់មានអ្នកខ្លះទៅហើយឃើញមានឈ្មោះហើយប៉ិនគេបោះយកបាក់ដូច្នេះវាប្រឆាំងគ្នាណាច្បាប់របស់នេះបាននិយាយទៅដល់ពេលមកផ្ទះវិញខ្ញុំជួលឡានមានឡានមួយដូចគេឆោចខ្ញុំ60វិញមិនដឹងហើយមនុស្សខ្ញុំឲ្យម្នាក់2ដុល្លារក្នុងឡានមួយខ្ញុំ20នាក់អញ្ចឹង40នាក់ឡាន2រៀបចំឲ្យស្រេចនេះដូចវាត្រូវរៀបចំថ្ងៃ5ឬថ្ងៃ6អីអញ្ចឹងនេះព្រោះអាថ្ងៃ28 29នេះដូចធ្វើរួចហើយនេះដល់តែថ្ងៃ3ហ្នឹងវាកើតរឿងនៅផ្លូវវែងស្រេងស្អាតតែអាថ្ងៃ4ហ្នឹងអាទីលានវិជ្ជាតៃនេះគេរុះចោលបណ្ដោយទៅដល់អញ្ចឹងអាបាតកម្មអាបាតកម្មវាត្រូវធ្វើស្អីខាងណាអត់ធ្វើអីក៏អត់មានអីធ្វើកើតបើគេរុះចោលអស់ហើយវាចប់តាមហ្នឹងទៅខ្ញុំក៏យកអាទង់ជាតិហ្នឹងទាំងអស់ហ្នឹងទៅសៀមរាបនៅថ្ងៃ10ពេលហ្នឹងថ្ងៃ11ខ្ញុំទៅដល់បន្ទាយមានជ័យវាមានកម្មវិធីមួយឲ្យសៀមរាបក៏សំនឹងស៊ីលោកកម្មសខានឹងទៅដែរប៉ុន្តែมันអាចធ្វើតន់ហ្នឹងក៏អត់បានចងទង់ជាតិឲ្យប្រជាប្រដ្ឋឃើញទេប៉ុន្តែនៅបន្ទាយមានជ័យនោះខ្ញុំបានធ្វើតន់ខ្ញុំទៅជួលអូតែលដេខ្ញុំមកចងធ្វើខ្លួនឯងហ្មងថតឲ្យលន់មនុស្សឈប់មើលលន់មានសំណួរមាន question ណាមានសំណួរច្រើនហ្មងយើងក៏ព្យាយាមបញ្យលឲ្យគេយល់នឹងអស់ទៅក្រោយមកខ្ញុំឡើងមកវិញមកខ្ញុំទុកឲ្យមេសវណ្ណរានឹងមកសិតឲ្យកៃសវណ្ណរតនោះនៅសៀមរាបនោះមកសិតរហូតមកដល់សប្តាហ៍នេះឥឡូវឯងលីកលេងមកអស់ខ្ញុំមិនដឹងហ៎រឿងនោះវាអញ្ចឹងហ៎បងប្អូនដល់អញ្ចឹងដែលជាតែធ្វើឲ្យខ្ញុំជាតែមានការសង្ស័យចុះអស់លោកណាធ្វើនយោបាយគេធ្វើពីម៉េចនេះវាឆ្ងល់ទេមកដល់ឥឡូវនេះវាអស់កលាលោតអីហោហែចាំមកបានវាចាប់ចេញពីរឿងអាកិច្ចព្រមព្រៀងក្រុងប៉ារីសហ្នឹងគឺវាត្រឹមប្រហែលខែហ្នឹងនេះក្រោយពីគណៈបាក់បាក់បែកបាក់ហើយណាលោកសំរៀងស៊ីក៏ចេញពីប្រធានគណៈបកហើយបាននាំគ្នានៅសល់ប្រហែលកំពុងតែធ្វើសប្តាហ៍នេះយកទាញអានឹងមកតរគេចាប់ទទួលហ្មងគេចាប់អារម្មណ៍នេះនេះសល់មិញនេះយើងយកអានឹងទៅប្រជុំនៅអីដែរណាអូស្ត្រាលីហើយក្រោយពីនឹងមកអានឹងនឹងគេផ្សព្វមីតមក UN ដើម្បីកោះហៅឲ្យមាននិយាយគ្នាវាដល់ពេលបោះឆ្នោតរមុំនោះអូខេអញ្ចឹងយើងនិយាយពីបំណោះស្រ័យបំណោះស្រ័យនឹងឯងមកដល់អានឹងមកដល់ UN ដែរហើយកុំនិយាយនៅណាមួយវេតោអត់មានណាមួយវេតោទេណារឿងអស់នេះមានគ្មានអរិបមហាអំណាចទេម្នាក់សសមាជិកហ្នឹងបារាំងមានសហប្រធានបារាំងហើយនឹងឥណ្ឌូនេស៊ីទេអស់លោកមួយចំនួនដឹងរឿងអស់ហ្នឹងយេដឹងប៉ុន្តែបងប្អូនមួយចំនួនមិនដឹងរឿងហ្នឹងនេះទៀតនិយាយរួចវាមកទៅកិច្ចការហ្នឹងវាត្រូវអញ្ចឹងហ៎ត្រូវតែចូលមកអញ្ចឹងទន្ទឹមគ្នាអាស្ថានភាពដល់ហ្នឹងហើយរដ្ឋាភិបាលខ្មែរហ្នឹងក៏គេបខំខ្លះខ្លាំងណាស់ដែរបខំបុកយកណាបង្ហើយយើងមើលចុះអញ្ចឹងបានថាណែណែមែនវាដល់ហើយវាដល់អីវិលជុំហ្មងពាក្យខ្ញុំមិននឹកណែអង្ការលោកហ៊ុនសែនរដ្ឋទៅស្រុកយួនរត់ចេញទៅណាទៅនៅក្នុងព្រៃតំបន់ភូមិ2ធ្នូហ្នឹងណានេះ
để chênh thử chênh tam nâng ấy từ chụp nâng ấy sắp bài giang à bọt đánh thoa phó nâng nó tuôn là nâng ấy riêng trong cái lãnh sử dụng bùa hai bán tròn cho sâu dũng tam mà đông bán đâu à lâu nè à quay à quay vinh đại ra sai là hô hai nà này rộp mà phê xam sai thập chân nằm mò à lâu nó mà đó chùm nâng về nhà ba này ta rương tàng lai tàng tuôn nâng tàu chọc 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 tam rồi biết à cách prom prim con Paris về màu vinh vì màu vinh ta prom rồi mình prom dù sọp tam à chú bạc chá nâng rồi mình sọp bà mình sọp về mình rương mùi tiệt mình rương mùi tiết mình mến thì dì chỉ mùi rõ thầy ba nà thì bùi lê mê rõ thầy ba lấy để hai thầy lê mê rõ thầy ba lấy mò bì bọt cho nó ấy bọt cho nó bọt tóc ta luôn khí nè ai nâng bên kia thầy tùa xóa vì ở mình cậu ấy nó không ở đây nè ông ca sạp chí chít chì rõ thầy ba khó chú bắp rõ thầy ba nè ai nè mình cầm nào cậu mà bị cháu chắc nhóm chưa tha vì nó mình cháu mà không thịt nha vì nó mình chào mà không thiết mà phần vô mình chẳng à chào ấy là món trái đó anh xin mà đó mình chẳng để mình thử chào đi bạn tù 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 vô chầm này bị chào bạn bởi vì là thứ này vô bài vô vì mì bởi vì ao dân hầm gì à đa đá đấy rưỡng hát năng nhầm thoáng năng ở đây khi mình trôi bầm ra này vô bài không cả nạp nạp mùi tì nhầm trôi xong mình luôn ngôn bì chầm dế này mẹ anh háo mình chắc bom phong hộp này sao ngôn hộp này nè nó bao bao kết mưa đó thơ mà ăn cho năm rồi mình chưa cái nạp bạn được bạn hà lâu mình mai cha bao ôn không mấy lần ngúng ta mòm xong nón đồ nó nói ngày ngọt vậy nhá lọc từ bên kia rồi ta thơ này vô bài gì rồi vô bài mấy nè đặc nòm phải chia đặc nòm phải tế bán được cực ná miến hà sập bộ mối bởi má lâu vì ai nè học sập bầy rồi học sập bì học sắp đi cái ấy bạn mà đặt nòm cái ấy bạn đặt nòm bạch đi hơi thưa mà năm mà anh học sắp đi rồi ô tiêu ra bẻ bán bay cái nạp bại cho bay cái nạp bại chay chứ bởi tao sai miền sai sắp bộ bạn bán cục cổ nông cho nó bay đứng dương bởi lừa kì mó à bay lừa kì đặt nòm cao tí bà pì nó bộ khí à nhà ai chọn thưa ai mũi và cao chấp ba mũi bọt prom được bọt mình prom bạn để sai đó dương hoa ban hà sẽ bồng mũi mình thưa ấy ọt cao được nè đôi rương dương ni thằng nạ bạn sùng cua chiết tua bay ban ẩm nai đòi ca bọt snow cả đòi cho mình ai đặt nom phải tê chiết ao go through cho cao tê bộ à bất sự phê ni để bỏ kia chẳng ao hơi là cực chẳng vừa mới là cách prom prim con paris mau tê rum li everything down to zero and start a new one đối cao bay cao buồn vậy hơi dương công chia chưa với thắng ai ai về thơ cao đúng là ai thơ cao để thơ cao mà cao nó bằng bờ thơ mình ban mình dọn nó mà thơ đấy cầm thơ đồ món đâu thơ ở phải giáo thường phải sang sang ở phải giáo chứ nhưng mình là riêng khăn sầm bá mà nu ở thọ ở a liền nhé bà Facebook mới chạm ra chê cái này nhìn chẳng được không để prang đoàn ấy nhầm prang sừng khâm lừa nắng nhà anh tha về mình cao cao ok bậc nhầm sắp ta mà nhà anh nhó xin bờ thì phải học được nhầm này thôi tao mở phú dương thấu vô ha bật tê ca na về miền ạ xong là sốc về miền sông kriếm tu bay sông kriếm tôi sông kriếm thông có đói bởi chìa bò rốt ba này bởi rôn cụ rong cua slap rong cua bu ho hai chẳng bao, bắt tay chết khang có bị bắt bò từ đó xe từ cách đây, nẹo vin vô chun để miên nó không sọc hơi nữa, có bị ăn đau cả, mình nè bắt tay sen cả hai bắt đây sen sen để từ đạn tuôn rò xi, nấu không sọc để miên đau buôn đau mà phê liên nữa, có bị ăn thơi cả đấy, đôi chân nó miên nó bị là miên sạc mà phê ấy mũi viên nó miên cá đắt sai. Để trâu miên ca đọc lại để thỏ nó ngã nó bong bôn chứ lỗi chứ đâu đuổi gì thảo khi nào na ở bên cách prom prim con mình đi ok vì mình toàn mình sẽ cầm một phép ấy nó gọi miên bạn bảo mình sẽ cầm một phép đôi à phùm pi thnu ní à lâu dừng khơi nhá pi thnu nó nè ai bạc ca đắng đi bạn bạn này đôi bằng hai ở bị chia bọt nó cục lại nâng nâng ngày nào mùi khá nó
ជាពិសេសគឺចាំមើលដល់ម៉ាក់ហឺនដែរមិនចឹងបងប្អូនម៉ាក់ហឺនបានប្រាប់យូរហើយឲ្យម៉ាក់ហឺនបង្កើតគណៈអីបកនយោបាយមេទៅអត់ទេគណៈបកចោលនេះសួរតើបងប្អូនណាមកមួយម៉ាក់ហឺនធ្វើកូនចោលម៉ាក់ហឺននេះមានប៉ុណ្ណឹងឯងខំមានអីក្រៅពីធ្វើចោលទេពួកខ្ញុំរស់សម័យអាពតខ្ញុំគិតចឹងណាពីសម័យអាពតស្ដាប់បញ្ជាវាពលឹមឡើងគ្រាន់តែសាច់ទៅឲ្យយើងដើរមួយថ្ងៃបងប្អូនគិតមើល4ណណា6ទៅ10គីឡូម៉ែត្រមួយថ្ងៃវាឲ្យជន់ទឹកឲ្យយើងដេកក្នុងវត្តកន្លែងជន់ទឹកវា4គីឡូម៉ោង4ឡើងទៅមួយម៉ោងដើរ4គីឡូម៉ោង5ចាប់ជន់ម៉ោង11វាឲ្យយើងដើរមកដើរមកស៊ីបាយមួយម៉ោង12យើងស៊ីបាយអង្គុយបានបន្តិចម៉ោង1ចេញទៅវិញមួយម៉ោងនេះជន់ទឹកម៉ោង2ម៉ោង2ទៅដល់ម៉ោង5វាឲ្យដើរមកវិញម៉ោង6ស៊ីបាយល្ងាចម៉ោង7លប់ទៅវិញទៀតណាទៅជន់ដល់ម៉ោង11យប់ទៅជន់ទឹកបងប្អូនយល់ទេជន់អាទឹកជន់រហាត់យកទឹកដាក់ស្រែណាគឺទៅដើរមកមិញខ្ញុំថា4ដងឯងដូច6ដងទៅមកនេះ6ដងអីចុះវាយូរខ្ញុំជារីចុះអាងប់នេះបើគាត់ណាដួសបាយចៃគ្នាមកមកវែកដល់2វែកដល់មិនក៏អស់ដែរព្រោះមនុស្សយើងវាអាចនឹងទទួលទានមិនឆ្អែតហីចុះប៉ុន្តែបានដេកនឹងបន្ថែមមកក៏វាអាចមានកម្លាំងកំហែងសុខភាពនឹងគ្រាន់បើដែរចុះបើនេះអាបាយមិនឆ្អែតហើយឲ្យគ្នាដើរមកថ្ងៃ6ដល់10គីឡូ20គីឡូទៀតយីពងយីដូច្នេះចេញផុតពីនឹងមកមកដល់បាត់ដបងអត់ទេពេលថ្ងៃប្រជាប្រដ្ឋដូចណែឯងហ្នឹងមិនយប់ឡើងចោលទៅចោលរស់នឹងធ្វើចោលបងប្អូនសម័យពតហើយបើខ្ញុំនិយាយរឿងមួយកាលខ្ញុំធ្វើចោលបងប្អូនសើចងប់ពីរណោះបើយកមួយយកមកនិយាយចុះអារឿងនោះបាក់យល់វាឆ្ងាយបន្តិចគេដូចខ្ញុំនិយាយថ្ងៃមុនហ្នឹងណែខ្ញុំទៅលួចដំឡូងបានមកមែនលួច10000 20000លួចរែកមកណាដំឡូងមីបងប្អូនកំឡាំងខ្ញុំអាចដកដំឡូងមកគុំចំដកមកគុំ6ដើមនិយាយឲ្យមកហឺនព្រោះមកចេញមកចងាំងដូចម្រាមដៃប៉ប៉ប៉កដៃប៉ុន្តែបើយើងមើលឃើញណាអូកំឡាំងខ្លាំងណាស់អត់ទេអាដំឡូងដីវាប្រេះពីលើហើយធូរលហុយដែរបងប្អូនក៏ថេជើងក៏មកតែជន់ទៅលើគល់វាទាញព្រោះមកមកព្រឹបមកតាពីគុំមកម្រែកល្មមដបងនឹងស្ងោដុតលាក់អីប្រគុណខ្ញុំផ្ទះខ្ញុំជីប្រគុណជីជ្រៅ3ម៉ែត្រអញ្ចឹងរបស់ណាដែលលាក់លៀមខ្ញុំអត់មានទីដីកប់ដូចគេទេតម្លាក់អាក្នុងប្រគុណហ្មងដាក់ទៅវប់ទៅណាអាមីថោងដែលអាមីអាថោងដែលមានភ្នែកដូចអាសុកអេសានអាខ្លះក៏ភ្នែកធំដូចអាសុកទូចអញ្ចឹងវាធូរតែមកពឹបទៅអស់លីងម៉ត់ភាកចានភ្នែកដូចភ្នែកអាសុកអេសានដូចគ្នានេះវាអញ្ចឹងបងអូនយល់ទេពួកអាតកៅក្នុងប្រគុណអូខេដល់តែវាធំវាធំអាតឡូងលេបលែងចូលហើយម្ដាយខ្ញុំគាត់ឈូសគាត់ឈូសអាតឡូងនឹងហើយគាត់ពូតវិចទៅជាអន្សមនំកបអត់មានស្នូលជ្រក់អំបិលជាប្រឡប់អារម្មណ៍អញ្ចឹងណាខ្ញុំជួងការស្ងោមកអញ្ចឹងដកអាស្នូលកដាលចេញញុកអំបិលទៅយកទៅអាំងវារៀងកលាកលាតយកវាមកទទួលទានខាន់ហើយខំឲ្យទាំងអញ្ចឹងទាំងដុំទាំងមើហ្មងណាហើយជាឧទាហរណ៍ថាអានឹងនំប៉័ងពលឹមឡើងអាំងក្រុងស្កអសប៉ុនអំបិលចេះទៅថ្ងៃមួយណាម៉ែម៉ែឯងឈូសអញ្ចឹងចុះអបបានបើមានប្រេងមានខ្លាញ់អីជៀនវិញឆ្ងាញ់ផ្លែមាត់ណាហើប៉ុន្តែតរខ្លាញ់ទេណាមិនខ្លាញ់អត់តែមានប្រេងដូងក៏បានដែរហើយចុះប្រេងដូងអាម៉ែដូងវាមិនទេយកមកធ្វើប្រេងបានគាត់ប្រាប់ថាដូងដែលមានកពីងកពីងហ្នឹងគឺវាមានអាអីសសវិញក្នុងមុនដបងបើកាលណាវាដុះឡើងបាន2-3ស្លឹកឡើងលើអ
អានឹងអស់ហើយកាពីនឹងវាលួយអស់ហើយវាទៅជាប្រេងហើយបើឯងរកអានឹងបានមកហើយម្ដាយខ្ញុំគាត់ដឹងថាខ្ញុំលួចខ្ញុំដើរលួចហើយប៉ិនគាត់ថាធ្វើម៉េចមួយត្រូវលួចបានរស់គាត់ស្ងៀមណែទៅហើយក្នុងពេលនោះមានវត្តឯណាឲ្យគាត់ទៅអញ្ចឹងខ្ញុំក៏ចាំគាត់ថាឲ្យថាដងណាដែលមាន2-3ដើមទៅអាផ្ទះមេភូមិដល់ដល់ឃើញអាដងនោះវាដុះមិនទាន់ដាំដីទេវានៅសបកអីទេទាំងអស់ប៉ិនវាមាន2-3ស្លឹកហើយទៅស្ដាប់រ៉ាឌីយូអង្ការយើងណា7មករានឹងកោអង្ការមួយគេនឹងព្រៀលួយអាដងមកផ្លែហ្មងទាំងដើមញ៉ឹងតែស្លឹកនឹងមកទាញវល់ដើមមកយុបលឹងមានភ្លឺណាមកដល់មកបង្ហាញម៉ែគាត់ថាហ្នឹងណាកាត់វាទៅគាត់យកមកចំហៀវយកមកធ្វើម៉េចនោះបានប្រេងអូមែនគាត់និយាយត្រូវអូខេបានណានៅប្រហែលជាកន្លះគីឡូពីខ្ញុំវាមានចំការដលងមីប្រហែលជា5ហិកតាដីថ្មីជ្រើងហ្មងគេដាំដលងមីហ្នឹងមានមើលមានអីហើយដើមពោះពោះហើយសមកជុំហ្នឹងគេដាំដើមដូងអាដូង3-3ស្លឹកណាប៉ិនគេវាយសុំវាអូមកថា10ម៉ែត្រ1 10ម៉ែត្រ1 10ម៉ែត្រ1មិនដល់ប្រមាណ1000ដើមទេនោះមកជុំដីប្រមាណ10ហិកតាហ្នឹងហើយអាម្ចាស់ចំការហ្នឹងភូមិដតីទេព្រោះភូមិនេះជាភូមិថ្មីជ្រើងនៅជាប់ជើងភ្នំអាម្ចាស់ចំការហ្នឹងនៅសហគមន៍ផ្សេងភូមិផ្សេងនោះទេគេមកហ្នឹងប៉ិនវានៅក្បែរភូមិខ្ញុំកន្លះគីឡូភូមិខ្ញុំប៉ុណ្ណឹងខ្ញុំដើរដើរទៅចំហ្វតដូងហ่าញាច់ហ្មងដលងមីហ្នឹងហើយស្រាច់ទៀតអញ្ចឹងទៅលួចដលងមីហ្នឹងមកពឹបមកនេះអាដូងហ្នឹងផ្លែវាគេកប់ទៅក្រោមដីហើយហើយគេលុបស្មៅពីលើគេលុបអាចំបើងពីលើមកគេស្រោចទឹកទៅអញ្ចឹងខ្ញុំលួចខ្ញុំទៅកាត់អាដីណែអាដើមវានោះយកកបិតកាត់វាដាច់ចឹងមកហើយយើងដោតទៅកាយយកអាដងមកកប់អាស្លឹកទៅវិញទៅលុបវាឲ្យរឹងឈរចង្អកអញ្ចឹងទៅ4-5មកជារយោមកមិនចម្រាញ់ផ្នែកចំហៀវចម្រាញ់ចម្រាញ់ដងប្រេងដាក់ដបទុកទៅពួកវានោះ2ថ្ងៃ3ថ្ងៃវាមកស្រោចទឹកម្ដងអាអ្នកមករែកទឹកស្រោចនឹងរែកឡើងប៉ោងស្មាកាន់តែស្រោចណាស់អាដូងកាន់តែស្វិតស្លឹកណាស់ពួកវាអស់ឫសហើយមានឫសណាស់បើយកផ្លែមកបាត់ហើយនៅសោះដើមដើមវិញធៀង2-3ស្លឹកណាស់លុកស្មៅបាត់មានមើលឃើញអាអ្នកស្រោចអ្នកស្រុកគេប្រើទៅវាមានមើលអីវាពិនិត្យបច្ច័យប្រហែលចាដល់ស្រោចស្រោចអាណាខ្ញុំយកមកនោះគឺថាវាសពាប់ស្លឹកអស់លីងនៅកើតរបាយការណ៍ទៅភូមិទៅឃុំអាឡូវនេះក្នុងចំណោមដូងទាំងប្រមាណ1000ដើមណាវាប៉ណ្ណេះរយហែដែលអត់ដោះរេងប់ហែគេហៅដួងស៊ីដួងស៊ីថ្ងៃណាមួយនោះគេដឹកអាតេះដឹកអាដូងយកទៅ replace ទៅជំនួសអាងប់ងប់នោះគេដកចេញដើម្បីគេដាំអារស់ទៅវិញដល់ពេលគេទៅកាយយកស្មៅនឹងចេញគេកាយដីដកអាតលោអាដូងដកមកវាអត់មានអាដែងដូងវាមានវាមានដដើមហីស្លឹកណាអាដើមវាអាមកហឺនយកទៅចម្រាញ់យកប្រេងយកហើយតើសោយអើយសោយបានខ្ញុំនិយាយថាស្អីក៏ដោយវាតើសិក្សាបងប្អូនស្គាល់ខ្មាំងឲ្យច្បាស់ឲ្យច្បាស់ហើយស្គាល់ខ្លួនយើងឲ្យច្បាស់ដែរហេរីរ៉ោនោះមិនសុបអាយរស់ធ្វើម៉េចសម័យអាពតបើនិយាយថាបើលើកលែងតែយកចងខ្ញុំឲ្យជាប់យកបាញ់ចោលមកចងខ្ញុំហើយយកទៅដល់វត្តហើយចាំដោះស្រាយខ្លួនរួចទៀតខ្ញុំនិយាយមានភ្លើងលើក្បាលលេងក៏ភ្លើងមកវសួរនំនិយាយនេះហ្នឹងនិយាយទៅហៅគេពុកយ៉ាងស្រុកនោះពុកសុំនិយាយម៉ាត់ទីសិនពិចារណាឲ្យហេតុផលរបស់ខ្ញុំខ្ញុំស្រឡាញ់អីណែស្អីអង្ការយើងតំតស៊ូច្រើនណាក្នុងជីវិតខ្ញុំក្នុងកូនជាកម្មមកកសិករដូច្នេះខ្ញុំមិនខ្លាចរឿងស្លាប់ទៅគុំស្លាប់ទៅខ្ញុំសួរតើខ្ញុំខុសអី
ឲ្យឆ្លើយតែប៉ុណ្ណឹងខ្ញុំមកចុះមិនទុកឲ្យខ្ញុំកសាងខ្លួនខ្ញុំក៏បានដែរប៉ុន្តែខ្ញុំចង់ដឹងថាតើខ្ញុំខុសអីតាមពិតខ្ញុំខុសមែនខ្ញុំដាស់គេមកដៃម៉ាំងបកាច់ត្រប៉ុន្តែអត់មានស្នាមមនុស្សសម័យនេះវាខ្សោយដោយកម្មកររោងចក្រសពថ្ងៃគ្រាន់តែធុំក្លិនស្មែលបន្តិចហ្នឹងអាលុំតោងតគ្នាម៉ៃនោះអញ្ចឹងណាតែក្មេងម្នាក់ឆ្លោកវាលេងគ្នាទាស់គ្នាទៅនេះទោះជាមួយក្មេងស្រីអាប្រុសនោះវាយកចាពីមកៅស៊ូបាញ់ក្បាលគ្នាខ្ញុំខឹងពីអត់ម្បានកូនគេកូនឯងតមកកភ្លៀងម៉ាំងថ្មោលបកាច់ត្រលយីយកអានឹងទៅរៀបការភូមិអាភូមិនោះហៅខ្ញុំទៅគ្មានសួរនាំទេចងខ្ញុំយកទៅស្រុកអាគណៈស្រុកហ្នឹងឯងដល់ហ្នឹងហាជួយនេះអត់ដឹងអត់មានរឿងអីហេតុបានយកមកតែខ្ញុំមិនដឹងហ្នឹងណាបាទខ្ញុំសុំសួរអ្នកមិត្តបងហឹមមិនយ៉ាងឯណាអ្នកណានាំមនុស្សហ្នឹងមកយប់ល្ងិតអ្នកណានាំមនុស្សមកមើលមិនរឿងអីរឿងអីយកមនុស្សមកហ្នឹងអត់ដឹងផងគេប្តឹងថាមិត្តនឹងវាយគេហ៎ហើយជុំមានហៅសួរនាំហ៎ហ្នឹងអត់ទាន់បានសួរផងយីអោធ្វើការអញ្ចឹងណែហឹមយកយកគេទៅវិញប៉ិនដោះចំណងគេយកគេទៅវិញភ្លាមមិត្តឯងទៅផ្ទះវិញស្អែកទៅធ្វើការតាមផែនការអ្វីដែលគេឲ្យមិត្តឯងធ្វើស្អែកម៉ោង8ខ្ញុំទៅជួបមិត្តឯងសន្តបាទខ្ញុំនឹងធ្វើកិច្ចការរបស់ខ្ញុំដែលខ្ញុំបានទទួលមកហើយហើយបើស្អែកម៉ោង8ទៅមិនឃើញខ្ញុំទេយកខ្ញុំតាយកយ៉ាលែងខ្ញុំវិញមកមុនចេញមក5ទៀតអ្នកមិត្តឯងនាំគេឲ្យទៅជួបអដែងក្រុមគ្រួសារគេវិញតិចយកគេទៅណាណៃតាស្អែកខ្ញុំទៅរកមិត្តហ្នឹងមិនឃើញអ្នកឯងទាំងអស់គ្នាហ្នឹងអត់រួចទេគណៈស្រុកឈ្មោះមិត្តសមិត្តសក្នុងស្រុកពនិតព្រះបងប្អូនណានៅពនិតព្រះសួររកដឹងណាមួយមិត្តសគណៈស្រុកខាងយោធាខ្ញុំមកវិញមកស្អែកឡើងមិត្តសមានទៅខ្មោចយកអីម៉ោង8ហ្នឹងប៉ុន្តែខ្ញុំទៅធ្វើការរបស់ខ្ញុំធម្មតាមកធ្វើការទៅសបតពួកអាឆ្លោពួកអាខ្មោចយកអស់ហ្នឹងបានខ្ញុំថ្លើមធំហ៊ានដល់ទៅលួចគោមកដល់ពេលអាឆ្លោពេលអាភូមិអាញើខ្ញុំវិញហ្នឹងរឿងហ្នឹងវាអញ្ចឹងតាមណាដើរឲ្យទៅយប់មកគ្នាមិនអត់មានខ្វល់ដឹងអស់ហែងយាមហាម៉ាណែដេកតាណាតាណាសឹងទាំងនោមដាក់ក៏វាមិនដឹងផងទៅដឹកគោអាមេភូមិឯអាចងខ្ញុំមកយរវៃស៊ីបដ ாய் ទៅស៊ី4ខែបងប្អូនសើចអារឿងហ្នឹងមួយទៀតអាបានសាច់គោឲ្យមានអំបិលប្រឡាក់ឲ្យមិនអត់មានកន្លែងទុកទុំក្រៅឲ្យចាប់បានទៅលួចពីមនិយាយអានឹងរឿងសើចទេកាន់វែងឆ្ងាយទុកអានឹងថ្ងៃក្រោយបងប្អូនអូខេត្រឡប់មកវិញការដោះស្រាយនឹងមានក៏ប៉ុន្តែការដោះស្រាយប្រទេសមិនការដោះស្រាយរឿងធម្មតាទេហើយដោះស្រាយប្រទេសយើងនេះបាននៃប្រទេសយើងត្រូវបានគេលេបដូចខ្ញុំឧទាហរណ៍ពីឃ្លីបលើមុនគេលេបជើងខាងក្រោយមកទួខ្លួនវានៅកើលតាមដៃខាងមុខនេះបើគុំតែមានដៃពីរខាងមុខហ្នឹងម្លេះក្បាលគេលេបទៅភ្លុចទៅបាត់ហើយអានអ្នកលេបវាលេបខុសដែរព្រោះលេបក្បាលទៅមុនប៉ុន្តែវាលេបជើងទៅមុននេះមិនអស់ទេបងប្អូនបើយើងសិក្សាពីប្រវត្តិសាស្ត្រកើតមិនទាន់ដូចគ្នាពីសម័យអង្គឌួងមិនមែនមានតែយួនប៉ុណ្ណឹងទេសៀមមិនបានផ្នែកទៀតហើយខ្មែរយើងងើបឡើងមកអញ្ចឹងងើបឡើងចង់អស់ខ្មែរដូចខ្មែរនៅសល់តែ2លាន3លានប៉ុណ្ណឹងទេ2លាននេះទេបន្តផ្ទុយទៅវិញសំណាងខ្មែរមិនអស់ដោយសារមានអង្គរវត្តហ្នឹងអង្គរវត្តជាដួងព្រលឹងរបស់ខ្មែរដល់រត់ហ្នឹងអង្គរវត្តនៅឈរត្រង់ព្រលឹងបងប្អូនសំឡឹងមើលបងប្អូនត្រូវតែសង្ឃឹមថាយើងនឹងជីវិតយើងវាមិនផុតទេពួកគេបានស្គាល់ខ្មែរនឹងអង្គរវត្តហ្នឹងឯងប៉ុន្តែយើងក៏ត្រូវប្រាប់គេថាយើងជាខ្មែរមានទុកគេប្រាប់យើងតែត្រូវធ្វើរបៀបម៉េចស្ដាប់គេធ្វើតាមគេរឿងស្លាប់រស់ត្រូវពិចារណាត្រូវស្លាប់ឬមួយត្រូវរស់ដើម្បីស្លាប់ដូចគោដូចអីស្លាប់ដូចពស់រស់ដូចអង្កែបវាតែប៉ុណ្្នឹងទេនេះជាការសម្រេចចិត្តបើដូចខ្ញុំធ្វើតែហ៊ានមកជីវិតខ្ញុំអញ្ចឹងតើសម្លាប់គេឬមួយទៅឲ្យគេសម្លាប់ពួកយើងបើយើងនិយាយពីធម៌ព្រះយើងកាន់ពុទ្ធសាសនាយើងសម្លាប់គេយើងបាបប៉ុន្តែសុខតែទទួលបាបឬមួយក៏ឲ្យគេមកសម្លាប់យើងអាពីរនឹងយកណាអាបាបលើកថាបាប
ស្រាប់តែថាចុះនោះធ្វើបន់នេះថាឡើងឋានសួគ៌ប៉ិនយើងដើររកអ្នកដែលមកពីឋានសួគ៌យើងរកអត់ឃើញយើងទៅដើររកពីអ្នកដែលមកពីឋាននរកក៏អត់ឃើញវាអត់មានមនុស្សណាបានទៅដល់សោះហើយយើងសួរអាចារ្យអាចារ្យគេអាចារ្យគេថាហេអញថាតាមគេដែរមានមានថងហ្នឹងប៉ុន្តែអូខេអានិយាយជានិយាយប៉ុន្តែដល់ហែមន់សំរដូវនៅទៅយកបាយយកទឹកទៅវត្តអញ្ចឹងឃើញលោកហ្នឹងគឺទូបីយ៉ាងម៉េចយ៉ាងម៉េចក៏ត្រូវថាថ្វាយអង្គមប្រសងមានអញ្ចឹងហើយអូមានរឿងមួយអូខេសុំទោសបងប្អូនកាលលោកភ្លេចនិយាយហើយនេះពីថ្ងៃមុនហ្នឹងខ្ញុំបានប្រកាសណែពីរឿងក្រុមគ្រួសារលោកកែមលីដែលពេលនោះនោះយើងគិតថានឹងរកមធ្យោបាយរកថវិកាជួយដល់ក្រុមគ្រួសារគាត់ក្នុងដំណើរដែលបើមានមេកៅខ្ញុំក្នុងអង្គការរបស់ខ្ញុំចុះទៅប្រជុំនៅអូស្ត្រាលីនោះថ្ងៃ29នេះហើយខ្ញុំមិញហ្នឹងក៏ខ្ញុំបង្ហើបហើយខ្ញុំនៅពេលប៉ាឡើយទេហាបណាទេមិនតន់ប្រកាសថាបានទៅឬមិនបានទៅទេដូច្នេះយករឿងមកសិនក្រោយពីខ្ញុំប្រកាសរួចហើយព្រះអង្គបុត្របុនតេញនោះក៏បានខលមកខ្ញុំព្រះអង្គមានសង្ឃិកាថាត្រឹមត្រូវហើយញោមក៏ប៉ុន្តែក្នុងកាលៈទេសៈនេះកុំអាលអីព្រោះអ្វីៗបានដោះស្រាយឲ្យបានមកកលៈហើយហើយក៏នៅមានថវិកាអាចនឹងបន្តទៅមុខទៀតបានឥឡូវនេះយើងដកឃ្លាដកពេលវេលាគិតពីរឿងប្រទេសជាតិយើងដែលត្រូវនឹងមានការផ្លាស់ប្ដូរក្នុងខែ7ខែ8នេះហើយអញ្ចឹងយើងទុកអានឹងសិនទៅនៅពេលដែលយើងបង្កើតយើងបង្កើតវាឲ្យធំតែម្ដងឲ្យធំតែម្ដងសម្រាប់ប្រម៉ូតអាមនុស្សទាំង5នាក់ហ្នឹងក្មេងទាំង5នាក់ហ្នឹងឲ្យវាខ្លាយទៅជាកែមលីមក5មកវិញមកព្រោះយើងបាននិយាយអស់កែមលីមួយត្រូវមានកែមលីមក100 200ទៀតនោះអញ្ចឹងយើងរលទ្ធភាពដែលបង្កើតអាណៈធ្វើអាហ្នឹងអញ្ចឹងសរុបសេចក្តីមកឃើញថាយល់ព្រមគ្នាកុំអាលសុំសម្រាកសិនក៏ប៉ុន្តែបងប្អូនណាដែលបានផ្ញើមក on the way ហើយនោះខ្ញុំជឿថាក្នុងប្រអប់សបុតឥឡូវនោះប្រហែលជានៅមានទៀតអានេះខ្ញុំបានទទួលពីថ្ងៃពហុថ្ងៃនេះថ្ងៃសៅរ៍ពីថ្ងៃពហុខ្ញុំក៏បានយកសោទៅបើកប្រអប់សបុតមើលទៅឃើញមួយមកដល់ហើយរបស់ឈប់ឃើញណាប្រអប់សបុតមិញរបស់លោកឬលោកស្រីសែងហៃសាំងហៃសិតបើនិយាយខ្មែរសិតសាំងហៃអញ្ចឹងហើយមើលទៅនេះគាត់នៅ Springfield Avenue Chicago Illinois នេះគាត់បានផ្ញើមកឲ្យខ្ញុំមកឆែកមួយសូមបង្ហាញបងប្អូនម្ដងទៅនេះ50ឯណា50ដុល្លារបើដាក់លេខអញ្ចឹងមើលទៅឃើញ20ហេ50បាទបើដាក់ឯនេះវិញអរបាទអូនឹងចេះបាននេះបាទឃើញហើយ50ដុល្លារផេមកលោកតាមកហើនគាត់ឈ្មោះនេះសាំងហៃសិតវីសតិសិតបាទចូលរួមក្នុងហ្នឹងអញ្ចឹងទៅវិញបាទឃើញរោងបាយខ្ញុំយ៉ាបើគេអូខេក្នុងនឹងសបុតគាត់ក៏គាត់បាននិយាយថាជំរាបនៅទៅជំរាបសួរបងជំរាបបងអូជំរាបបងខ្ញុំរស់នៅទីក្រុង Chicago ដែលមានឈ្មោះដូចដែលបានឃើញសបុតមិញហើយនឹងកូនកូនទាំងអស់សូមភ្ជាប់ជាមួយនៅឆែកចំនួន50ដុល្លារសូមបងជួយខាសឲ្យផ្ញើជូនព្រះលោកកែមលីផងអរគុណបងអូខេសូមជំរាបផងដែរថាយោងតាមសង្ឃដីកាការយល់ព្រមគ្នារវាងខ្ញុំបងប្អូនដទៃទៀតជាមួយនឹងបដិជគុណបុត្របន្ទិញសូមផ្អាកសិនអញ្ចឹងឆែកនេះខ្ញុំនឹងផ្ញើជូនទៅប្អូនឬក៏បងប្អូនប្រុសឬប្អូនស្រីនេះដែលអាស្រ័យឋានមកខ្ញុំនឹងផ្ញើទៅជូនទៅវិញនៅថ្ងៃច័ន្ទញ៉ាំខ្ញុំផ្ញើជូនទៅវិញរីឯបងប្អូនបន្តបន្តទៀតបើបានជាមកជ្រុលហើយខ្ញុំបានទទួលជា money order ក្តីជាអ្វីក៏ដោយចោះយោងតាមអាស័យដ្ឋានដែលផ្ញើមកឲ្យខ្ញុំខ្ញុំនឹងផ្ញើជូនទៅវិញហើយបើបានទទួលហើយ
vì ai nhưng mà đặt lấy telephone tao ấy, call mà bắt tao bàn được tour bên hai bờ sân chơi money order của anh money order vì tao đo đài nhà nào mũi khi ai cash man right away còn tay bờ sân chơi đến personal site chứ vì tao là chung một nhóm bằng nhóm mất tao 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 cash man ok mà mình dùng cho những anh ít trong thầu này nhà chun tập lập tập vinh nhà xôm chip rồi nó xong là ta sân nhà đỏ tây đỏ tây thì mình cùng ruộng đá có xong bằng plexin sân tao chạm đo đậm nặng cá nó không nên chụp đẹp chun tam cào mà ok xong ở quân là bằng cho hai con online mới còn chân đá vì hạ đôi chi về tập năng ấy nếu bom phun rừng nó đây là đây lấy ai dây rồi bom hôn sen vì tam sẽ yun nhẹ mò thế rồi thứ ấy thứ năng tới ở bây giờ bấy đăng hết về tập năng ai đôi chứ này đôi được xong bàn lớn trên chăm chất hơi giống trên chăm chất luôn lắm na thứ ấy thứ cao đó cao là cho mò chụp bom phun ấy còn là động lực bom phun ở ban đăng rừng ra nó căng để tra lại mò trên chăm chất tốt đo tháng ngày muối để trong ai được thơ mê chào bán hay bị chọn tàu dùng muối trong ok riêng tàu off này mình chẳng ai bỏ không để nhóm xua lẹ bóng á toàn tha bởi khi ông tàu ngọp nâng cao bay ở tia họ nó trong chọn bàn hay bùa trăm đà cao sắp ê ở tia họ bẹt bay ấy được khóc này tàu đọc cho năm đấy hay đi còn bạc trết nhóm trết chào lắc trong miền xây na oi ôi mẹ bị ắt miên dây để tao cho một tiết con chào ấy rồi đó ai nghe thế rồi nhầm lẽ băng chun mà phần năng ai miên là phần năng thứ hai năng thừa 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 chẳng ai hay nè tràn na nẹt đèn để gì mà mở về miên clip mũi để nhầm khơi nhầm on chặt đá có phần tai rương này rương tiết bởi dương ta on chặt cho mũi bọc cuốn được trong ban thì gì hết cho mình toa cho mũi thế nè đề nhóm nô thì thử tao có phần tai mới anh mũi thì đi nên cái thà ta ta mọt hơn nương chém sóc chia nó nát hai mình ắt thì pull ở vây đầy dương đập quạt rì cún vay pro ha lục pro thiên xăm rèn xì nếu quạt lược nó hay nhìn sau bài bom pon chui đập tít chớ cái chim sờ lăn đã trâu ca nó quỳ chăng ตาตามอฮือในนั้นเจมสกนั้นเจมนั้นไอ้ช่างใหญ่ตาตามอฮือในนั้นเจมสกนั้นเจมนั้นไอ้ต้องไว้ประกอบไฟฟอสเราแข่งกับบ้านเถื่อยคลาสก่อนจะไปช่วยไปเจงกับนัดมาเตะอยู่บอลตะโบ้เคยนะก่อนบาร์ปนเอาไปยูยูเต้าเคยตาไอ้เจมสกไอ้น้องบกดูเหมือนกระเอาพุ่งเอเลียน เจมันลูกใส่ยาเจียยาอยู่ครัวน่าจะมาหนังให้ไปจ้องเพื่อนก็อักเรย์ยาไอ้จะโจนดาวใส่กันใส่ลอยนะไอ้ตานั่งเอ็มเบียนอัดโพลไอ้ยืนสนับกอดผูกกอดเหมือนได้บ้านเมาสับขมายเฮียนมาสับขมายสับขมายกุกหลงตานี่ไอ้ตามาเฮือนั่งใส่นะไอ้ลูกประเทศ ซ้อมแรงซีไอ้นะไอ้รถจอดรถไอ้นะยิ่งเจ๊ไงครูนายโน่นนะว่าไงนะไอ้นกเขียวได้ไหมนกอัมริดได้เขียนโจดอกไม้โจ้ผมขนาดไหนลายสไนล์ล้นบ้านอัฐาเกี้ยเดือดท่าเลี้ยงกุลุ่นไอ้ตาอ่อนหนึ่งช่างถอนนะช่างถอนไอ้เจมส์ตกตาเขียวได้ดอกไม้กุกหลง tà này lọc bính quạt này dế nó hạ đôi chì ở tia hò thà quạt cắn quạt chè con cháu rồi bỏ lục xong rồi phi cả đòi cho quạt nó sọc mẹ hay quạt này dế ta hiên châu sọc mẹ hình chỗ cúc ở lâu chẳng sọc má ai ta cần nhận na môi để dây ri cún
ទៅអ្នកណាមួយគឺគុកនឹងចាំតែបើកទ្វារទទួលហ្មងណោះបើសិនជាគណៈបកប្រជាជនដែលកាន់អំណាចហើយយើងនិយាយទៅប៉ះពាល់គេវាសំតាគេយកយើងដាក់គុកហើយជាបកគលនេះនៅក្នុងគណៈបកសង្គ្រោះជាតិខ្ញុំនិយាយប៉ះពាល់ទៅលោកប្រធានគាត់ក្នុងនៃកសាងហើយអ្វីដែលយើងនិយាយគឺការពិតវាកើតមានឡើងដោយដែលយើងបាននិយាយអញ្ចឹងវាទៅរហានចូលតែឥឡូវហ្នឹងធានទៅឥឡូវគុកឥឡូវវាមានន័យយ៉ាងម៉េចអញ្ចឹងមកខ្ញុំនិយាយថាបើយើងនិយាយប៉ះពាល់លោកសំរងស៊ីទៀតប៉ុន្តែភាសារបស់អាកូនចៅហ្នឹងទេអាមិនដឹងអីបើយើងនិយាយទៅហ៊ុនសែនយើងទៅខាងហ៊ុនសែនចាប់យើងដាក់គុកបើយើងនិយាយប៉ះពាល់លោកសំរងស៊ីយើងចូលស្រុកខ្មែរត្រូវបានគេចាប់ដាក់គុកដោយវាថាអញ្ចឹងលោកសំរងស៊ីមួយលោកកំសខាមនុស្សតែមួយឬលោកសំរងស៊ីជាមួយលោកហ៊ុនសែនមនុស្សតែមួយបានអនុវត្តដូចគ្នានេះបងប្អូនឯងនិយាយហ្នឹងដូចរឆ្លើយមិនរួចទេនេះពីរឿងរត់ចោលស្រុកខ្ញុំខមមិនតែមានអត់មានហ៊ានតខ្ញុំនេះអូនឯងស្គាល់សំរងស៊ីស្គាល់នៅស្រុកខ្មែរមានដែលបានស្គាល់សំរងស៊ីបើនៅក្រៅប្រទេសនៅអាហ្នឹងមួយពីរឿងរត់ចោលស្រុកលោកសំរងស៊ីរត់ចោលស្រុកដោយគេប្តឹងគេផ្ដោផ្នែកច្បាប់ដែលគាត់បានអនុវត្តខុសតាមការចោទប្រកាន់របស់គេឃើញទេក៏ប៉ុនមកហឺនមកនេះមិនគ្នាណាចោទប្រកាន់នេះមកហឺននេះប្រើពីអរ៉ុបនឹងអត់ត្រូវទេរត់ចោលស្រុកបានមកនៅក្រៅដូចគ្នាមានន័យយ៉ាងអាមួយវារត់មកតាមគេចោទប្រកាន់បើមិនរត់មកទេវាជាប់គុកអាមកហឺនចូលវាអាណាដាក់គុកប៉ុន្តែមកហឺនអត់រស់មួយមនុស្សបែបចេះកើតទេងាប់បើខ្ញុំងាប់ឯងស្លាប់បើខួរក្បាលមិនមែនខួរក្បាលមនុស្សខួរក្បាលអាចអញ្ចឹងបានធ្វើអីខ្លះក្នុងជីវិតហ្នឹងស្រាវជ្រាវរសិនសួរគេមើលក្នុងមកប្រទេសខ្មែរទាំងមូលមកភ្នំពេញហ្នឹងមិនលែងអីនឹងជួបគេស្គាល់ទេមើលអ្នកណាដែលមើលឃ្លីបរបស់ម៉ាក់ហឺននេះអ្នកណាស្គាល់គាត់ហ្នឹងទេស្គាល់ច្បាស់ទេគាត់នេះវាយប្រហាហ៊ុនសែនគាត់នេះវាយប្រហាមេអីទេលោកប្រធានយើងអីចឹងហោហែមកតំណាងរាជដែលខ្លួនគាត់ស្គាល់នៅស្រុកខ្មែរហ្នឹងប្រាប់អូតាម៉ាក់ហឺនគាត់នេះហើយអបមាថាការដែលហ៊ានចេញប៉ណ្ណឹងមកហើយគ្រាន់បើរហូតដល់ខ្ញុំទៅហ៊ានចាំណាគុកទៅសួរហ៊ុនសែនស្គាល់មកហឺនសួរហេងសំរិនស្គាល់មកហឺនបើអ្នកទៅពីក្រៅវិញខ្ញុំមិនចង់និយាយបាទច្រើនតាំងពីសើនស៊ីបេអៀមលីក៏ដល់គេនេះហ៊ានទៅជួបគេហ៊ានទៅសួរទេដែលហ៊ានថាមកហឺនចូលឥឡូវនឹងចង់យកមកហឺនដាក់គុកវាបិចប់បើយើងនិយាយថាលោកសំរងស៊ីជាមនុស្សតែមួយជាមួយហ៊ុនសែនឬមួយលោកសំរងស៊ីមួយកម្មការជាមនុស្សតែមួយដល់យើងយកមកភាសារបស់អាកូនចៅនិយាយដូចគ្នាយើងនិយាយវែងប្រហាម្បានទេចុះទៅខ្មែរចុះគុកឥឡូវយើងនិយាយមើលហ៊ុនសែនកូនចៅហ៊ុនសែនទៅម្បានទេនេះហ៊ាននិយាយប៉ុណ្ណេះហើយចុះទៅឥឡូវជាប់គុកឥឡូវប៉ុន្តែអាចអាទាំងពីរហ្នឹងអាមកហឺនចុះទៅពីថ្ងៃ2ខែ1ឆ្នាំនេះឯង80ម៉ោងគត់ធ្វើក្តិតអាចអាមកហឺនអាមោណាហើយតាមកហឺនហ្នឹងស្អីណាអីលោកប្រធានសំរងស៊ីណាអីរត់ចោលស្រុកអីណានិយាយគេណាខ្លួនឯងនោះណាហ្នឹងឯងនោះក្រៅទៅទេនៅអាមេរិកទៅឯងគេចូលទៅខ្មែរចូលបងខ្នោតដែរកន្លែងស្នែលោកហ្នឹងបានថាគេវាថាលៀងគូខ្លួនឯងមិនច្រាមកថាតែគេហ្នឹងហើយឯងគេតាអស់ហ្នឹងគេខ្ញុំមិនឆ្ងាញ់ត្រង់ណាឆ្ងាញ់ត្រង់ឯងចេញសុកតាចេញសុកអីហ្នឹងបច្ចោមឯងទូបាយវាដែរលោកទៀនសមយ៉ាងស៊ីហ្នឹងក្រុមអីហ្នឹងក្លានតនស្អីហ្នឹងមនុស្សនេះលួចអីបានពីអាណាមកនេះគាត់នេះប្រហែលធ្វើមើលខ្ញុំប៉ះទីសិនអាដែងណែយើងមើលអាដែងកាយវិការនិយាយភ្នែកលេងឡងហ្នឹងប្រហែលជាមកពីហ្នឹងហើយ
មកប្រហែលប្រហែលពួកចៅពួកចៅអាដែលឆក់កបោបគេតាមម៉ូតូណាបាននឹងអង្គុយនិយាយពីរឿងនេះប៉ុន្តែភ្នែកលេងឡង់លេងឡង់មើលគេមើលឯងនេះខ្លាចគេតាមតន់ណានេះអូខេក្បាលតាហ្នឹងបើថាអាចហ្នឹងចង់ឃូនក្បាលឃូនក្បាលមើលទៅអាចហ្នឹងក្បាលនោះអត់មានឃូនក្បាលទៅស្រួលស្រួលស្អាតមកទៅមិនចង់និយាយវាសាអាស្រួលប៉ុន្តែតាហ្នឹងបើតាជិះសុខជិះមនុស្សស្រីបច្ចោអាក្រក់ណាខ្លួនឯងប្រុសសោះហ្នឹងតើបានអីគេជាមនុស្សស្រីយើងប្រើវាសាមួយគេថាសំរុំគួសំនិយាយលក្ខណៈអត់ព្រួយទៅភាសាផ្លៃធ្លោហ្នឹងនិយាយជេរបចោមនុស្សស្រីមកទៅអាចាជីងហើយកូនគាត់មើលភ្នែកភ្នែកដូចមើលតែគេជិះម៉ូតូជិះស្អីកែឡូមានកាបូបស្គីកាបូបស្គីអីងាងស៊ីកណលទៅឲ្យអាម៉ៃអាថោងទៅឆក់កាបូបឆក់អីគេមើលណាអាមុនពេលទៅណាអត់មានធ្វើអ្វីមួយឲ្យក្មេងគ្រប់យកគំរូតាមអីអត់ទេអឺតានេះអាវាពលស្រួយហ្នឹងក្នុងក្រុមនឹងទៀតមើលដល់ម៉ូតូស្រាប់លុយចុះម្រេចលោកបភ្លីបភ្លើងនឹងខ្យល់អីហ៊ឹមខ្ញុំចេមក៏ពាក្យនិយាយវិញពេកហ្នឹងឯងចេមសុកសុកចេមមកដូចអេលៀនហ្នឹងអេលៀនមនុស្សក្រៅភពមនុស្សភពកាយគេរត់ចោលស្រុកវិញប្រធានលុតចោលស្រុកបាទខ្លួនឯងហ្នឹងឯងនោះណាអាក្រុមលេមលើមក៏អញ្ចឹងដែរខ្លួនឯងហ្នឹងរត់ដែរផងឌៀមដើមគេខ្លាំងនឹងគុំរត់ចោលស្រុកនៅក្នុងស្រុកហ្នឹងមកចាំមិនទៅអាមេរិកទៅស្អីស្អីហើយគាត់នៅក្រៅមែនគាត់ណាធ្វើអីខ្លះសំស៊ីគាត់មានពេលតណីអត់នេះនិយាយការពិតឃើញគាត់ពិតមែនគាត់ខំប្រឹងយប់មួយថ្ងៃน้องយោបាយការទូតរបស់គាត់ទៅដល់ប្រទេសណាគេគោរពរាក់ទាក់គាត់មិនមែនដូចពូមួយនោះទេដល់ណាកន្លែងណាគេបាតកម្មកន្លែងហ្នឹងទៅដល់ប្រទេសនេះគេគម្រាមបាតកម្មដល់ប្រទេសនោះគេពូណាពូសំណាច់ហ្នឹងឯងពូសំណាច់ហ៊ុនសែនហ្នឹងឯងអញ្ចឹងឯងអានឹងរមូលហេតុអានៅក្នុងស្រុកនិងនៅក្រៅស្រុកអាដែលនៅដូចសពថ្ងៃហ្នឹងហ៊ានអាមោកនេះហ៊ានអាខ្វាងនេះអានេះគេហៅថារស់ជាកែកមនុស្សគេមិនអញ្ចឹងទេគេត្រូវរស់នៅកន្លែងណាមួយដែលគេមានសិទ្ធិសេរីភាពក្នុងការនិយាយស្ដីពួកអាមាត់ហ្នឹងវាត្រូវមិនអនុញ្ញាតឲ្យណាមកដេមាត់ទេឲ្យយល់ពីតម្លៃខ្លួនឯងផងគេនិយាយបញ្ហាខ្ញុំបានសន្យាថាខ្ញុំមិនទាស់ជាមួយមនុស្សប្រភេទអញ្ចឹងញ៉ាអត់នេះវាជន់កែកអីអូខេបញ្ចប់ត្រឹមហ្នឹងចុះអូខេអីចឹងអូខេតែប៉ុណ្្នឹងនេះបងប្អូនណែអត់មានអីទៀតទេវាច្រើនណាស់ប្រភេទនៃមនុស្សវាយើងពិបាកនិយាយប្រកាន់ពិបាកនិយាយវាច្រើនអូខេអ្វីអ្វីហ្នឹងក៏បានរៀបរាប់រួចអស់ហើយណែគ្មានអីទេម្ណាំចុងក្រោយហ្នឹងគឺមានថាសូមឲ្យបងប្អូនស្ងាត់ស្ងៀមចិញ្ចឹមចិត្តទុកស្គាល់ឲ្យច្បាស់អ្នកណាជាមិត្តអ្នកណាជាសត្រូវរក្សាកម្លាំងឲ្យបានមាំមួនពីឥឡូវទៅញ៉ាដូចយើងសំអង្គតប្រៃទៀនធូបដឹងថាពេលចូលឆ្នាំមកយើងមានបាយយកទឹកទៅវត្តពេលភ្ជុំមកយើងមានសម្លមានចង្ហាន់ទៅវត្តវាមានន័យយ៉ាងដូចគ្នាត្រៀមអូខេវាចេញរូបស្អីណាមកច្រើនម្លេះអូខេអូខេប៉ុណ្ណឹងចុះណែអរគុណច្រើនណែសូមជម្រាបលាហើយមុននឹងលាទៅនោះសូមជូនពរជូនជ័យឲ្យបងប្អូនកូនក្មួយប្រុសស្រីបានប្រកបដោយសេចក្តីសុខសេចក្តីសប្បាយ